بسم الله الرحمن الرحيم الحمد لله رب العالمين وأصلي وأسلم على أشرف الأنبياء والمرسلين نبينا وحبيبنا المصطفى محمد صلى الله عليه وسلم وعلى آله وصحبه ومن استنى بسنته إلى يوم الدين ثم أما بعد فالسلام عليكم ورحمة الله وبركاته الحمد لله នឹងសូមគោរពស្វាគមន៍ចំពោះបងប្អូនទាំងអស់ដែលកំពុងតែតាមដានស្ដាប់និងទស្សនាកម្មវិធីវេទិកាអប់រំអំពីអ៊ីស្លាមនៅពេលនេះហើយប្រធានបទរបស់យើងថ្ងៃនេះគឺនៅបន្តប្រធានបទយើងពីមុនមកហើយវាគ្មិនយើងក៏នៅតែដដែលទេគឺមានខាងស្ដាំដៃរបស់ខ្ញុំអ៊ូស្តាសមូសាប៊ីនអាហ្មាត់ហើយនៅខាងឆ្វេងនេះគឺអ៊ូស្តាសវ៉ាហ្សាលីប៊ីនសាឡេះហើយរួមជាមួយនឹងខ្ញុំផងដែរចូលរួមបកស្រាយនៅចំណុចខ្លះៗទាក់ទងប្រធានបទរបស់យើងនៅថ្ងៃនេះប្រធានបទរបស់យើងនៅថ្ងៃនេះគឺការរៀបចំសាកសពតាមច្បាប់អ៊ីស្លាមវគ្គទី3កន្លងមកហើយយើងបានពីវគ្គមកហើយក៏ប៉ុន្តែការជួបជុំរបស់យើងលើកចុងក្រោយដែលមុនទៅនេះគឺយើងបដូរប្រធានបទតិចដោយតាក់ទងនឹងការសម្លៀកបំពាក់របស់ស្ត្រីអ៊ីស្លាមនៅក្នុងសម្លៀកបំពាក់របស់ស្ត្រីអ៊ីស្លាមអញ្ចឹងនៅពេលនេះយើងមានឱកាសមកបន្តនៃការរៀបចំសពតាមច្បាប់អ៊ីស្លាមរបស់យើងវិញដែលយើងចូលដល់វគ្គទី3ហើយចំណុចដែលយើងនឹងលើកឡើងយកមកបង្ហាញជូនមកបកស្រាយជូនបងប្អូនទាំងអស់គ្នានៅពេលនេះគឺមាន3ចំណុចទី1ការរួមសាកសពដែលយើងហៅថា Kafan ដែលជាការចូលរួមបកស្រាយរបស់ខ្ញុំនៅក្នុងនេះផងដែរហើយចំណុចទី2គឺការសែងនិងការហែសាកសពដែលនឹងបកស្រាយចូលរួមបកស្រាយដោយអ៊ូស្តាសវ៉ាហ្សាលីប៊ីនសាឡេះហើយចំណុចចុងក្រោយរបស់យើងគឺការសាឡាត់ឲ្យសាកសពដែលនឹងចូលរួមបកស្រាយដោយអ៊ូស្តាសមូសាប៊ីនអាហ្មាត់អัลฮัมดุลิลลาห์បន្ទាប់ពីយើងបានរៀបចំងូតទឹកសម្អាតឲ្យសាកសពរួចហើយនោះគឺយើងនៅដល់ដំណាក់កាលមួយទៀតគឺការរុំសាកសពដែលយើងហៅថាកាហ្វិនចឹងដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះជាក្រៃយើងមូហាម៉ាត់ sallallahu alaihi wasallam ដែលលោកនិយាយអំពីបរិសម្ញដែលគាត់ទៅនៅកំពុងតែមូហរិមហើយគាត់ធ្លាក់ពីលើសត្វអូតរបស់គាត់ស្លាប់នៅពេលដែលគាត់កំពុងតែមូហរិមនោះលោកបានបញ្ជាក់ថាវ៉ាកាហ្វីណូហូបានបន្ទាប់ពីសម្អាតលាងសម្អាតគាត់រួចហើយគឺអ្នកសូមអ្នកទាំងអស់គ្នាកាហ្វាន់ឲ្យគាត់គួររំលឹកផងដែរថាការកាហ្វាន់តម្លៃនៃការរុំសាកសពទាំងការចំណាយទិញកណាត់និងការរៀបចំផ្សេងៗនេះគឺត្រូវយកពីរបស់ទ្រព្យសម្បត្តិដែលជាគេរបស់សាកសពរបស់ទោះជាគាត់មិនបានបន្សល់ទុកអ្វីក្រៅតែពីតម្លៃនៃការទិញរៀបចំកណាត់នេះក៏ដោយតែប្រសិនបើមានការចូលរួមពីសាច់ញាតិបងប្អូនអ្នកជិតខាងអានឹងវាមិនបញ្ហាទេតែប្រសិនបើមិនមានករណីការជួយចូលរួមពីបងប្អូនឬក៏អ្នកជិតខាងនៅក្នុងស្រុកភូមិទេខ្ញុំការចំណាយទាំងអស់គឺយកអំពីទ្រព្យសម្បត្តិរបស់សាកសពដែលបន្សល់ទុកហើយខ្ញុំសូមបើកបង្កប់ផងដែរត្រង់ចំណុចនេះខ្ញុំឃើញមានការរៀបចំតាមសិទ្ធតាមភូមិស្រុកភូមិខ្លះគាត់បានរៀបចំជាលក្ខណៈសមាគមដែលយើងរៃគ្នាក្នុងមួយគ្រួសារ1000 2000តាមខែឬក៏តាមអាទិត្យអីចឹងទៅអញ្ចឹងនៅពេលដែលមានករណីមានអ្នកស្លាប់ចឹងមកគឺមស្ជិតឬក៏វិហារភូមិនឹងគាត់ទទួលរៀបចំផ្ដល់ជូននៅក្រណាត់សម្រាប់រុំដែលយើងហៅថាកាហ្វាន់នឹងគឺរៀបចំស្រេចតែម្ដងនេះវាជាគេហៅថាការរៀបចំមួយការផ្ដួចផ្ដើមគំនិតមួយដែលខ្ញុំយល់ថាវាជាចំណុចមួយល្អដើម្បីព្រោះយើងមិនទៀងទេពេលខ្លះគ្រួសារខ្លះគាត់មានការខ្វះខាតគ្រួសារខ្លះគាត់មានការខ្វ
ខ្វះចន្លោះត្រង់ចំណុចណានៅពេលដែលយើងរៀបចំបែបនេះយើងធ្វើឲ្យគ្រប់គ្នាមានភាពងាយស្រួលទាំងអស់គ្នាអិនសាឡោះនេះជាបទពិសោធន៍មួយខ្ញុំគិតថាវាល្អដែលភូមិផ្សេងផ្សេងឬក៏កន្លែងផ្សេងផ្សេងទៀតដែលគាត់មិនទាន់បានរៀបចំគួរតែពិចារណាត្រង់ចំណុចនេះដែរព្រោះវាមានភាពងាយស្រួលហើយយើងមិនចំណាយច្រើនទេនៅពេលដែលយើងមានរវល់បែបនេះយើងមើលគ្រួសារសពគាត់កំពុងតែមានការលំបាកកំពុងតែមានការពិបាកចិត្តអញ្ចឹងដែលមានការជួយចូលរួមបែបនេះទៀតវាកាន់តែល្អប្រសើរហើយតកតងនឹងការរុំសាកសពនេះដែរការរុំការកាហ្វាន់នេះតម្រូវឲ្យយើងប្រើក្រណាត់ឲ្យគ្របចិត្តរាងកាយសាកសពទាំងអស់លើកលែងតែក្នុងករណីដែលសាកសពនោះគឺជាអ្នកដែលមោះរិមគឺជាអ្នកដែលទៅធ្វើហាជីឬក៏ធ្វើអមរោះគឺយើងមិនត្រូវគ្របក្បាលរបស់គាត់នោះទេគឺយើងអាចធ្វើត្រឹមគ្របត្រឹមតែត្រឹមករបស់គាត់ហើយមានប្រសាសន៍របស់ព្រះក្រីយមហាម៉ាត់សឡសឡាំបានលោកបានបញ្ជាក់ថាអ៊ីដាកាហ្វាណាអាហាឌូគុំអខាហូហ្វលយុហ្សិនកាហ្វាណាហូអ៊ីនស្តាអាដែលមានន័យថាប្រសិនបើនរណាម្នាក់គាត់បានរៀបចំរុំសាកសពបងប្អូនរបស់គាត់ដែលជាបានទទួលមរណភាពនោះគាត់ត្រូវធ្វើឲ្យល្អក្នុងការកាហ្វាន់ក្នុងការរុំសាកសពសាសនាវិទូអ៊ីស្លាមបានលើកឡើងថាចំណុចដែលថាធ្វើឲ្យល្អពេលនេះគឺមិនមានន័យថាត្រូវតែធ្វើរកករណាត់ឬក៏ររបស់អីដែលមានលំឡៃថ្លៃថ្លៃលើសលប់ហួសហេតុនោះទេព្រោះការធ្វើបែបនេះមិនមែនជាការបង្កប្រើនៅក្នុងសាសនាអ៊ីស្លាមនោះទេគឺវាចូលទៅក្នុងលក្ខណៈមួយដែលគេហៅថាការខ្ជិះខ្ជាយទ្រព្យសម្បត្តិអញ្ចឹងបើនិយាយថាការធ្វើឲ្យល្អនេះយើងធ្វើឲ្យគេថាឲ្យករណាត់ដែលយើងរុំនោះជាមានលក្ខណៈល្អហើយមិនមានប្រឡាក់បកកខ្វក់ឬក៏គម្រងផ្សេងផ្សេងហើយវាមានអាចគ្របរាងកាយរបស់សាកសពនោះចិត្តហើយវាមិនតម្លៃថោកពេកហើយក៏វាមិនថ្លៃខ្លាំងពេកហើយក្នុងករណីប្រសិនបើក្រណាត់យើងមានក្រណាត់រុំឬក៏កាហ្វាន់នោះវាតិចពេកដែលมันអាចគ្របចិត្តរាងកាយរបស់សពបានអញ្ចឹងជាសំណាស់គឺតម្រូវឲ្យយើងគ្របខាងក្បាលរបស់គាត់ឲ្យចិត្តហើយនៅសល់ផ្នែកខាងជើងយើងអាចរកអីផ្សេងជាស្លឹកឈើឬក៏ជាស្មៅជាអីដើម្បីក្របរាងកាយរបស់ក្របជើងរបស់គាត់ដែលនៅសល់ដូចមានបញ្ជាក់នៅក្នុងហាឌីសដែលមូសអាប៊ីនអ៊ូមីររ៉ាឌីអល់ឡោះអានហ៊ូនៅពេលដែលគាត់ស្លាប់គឺនៅពេលនោះសាហាបាត់មានក្រណាត់តែមួយផ្ទាំងទេហើយនៅពេលដែលពួកគាត់ក្របខាងក្បាលចិត្តទៅលិចជើងបើសិនបើទាញមកក្របជើងចិត្តទៅធ្វើឲ្យលិចក្បាលរបស់គាត់ពេលនោះរ៉ាស៊ូលុល្លាហ៍ ស.បានបង្គាប់ប្រើឲ្យសាហាបាត់រៀបចំថាក្របខាងក្បាលគាត់ទៅហើយនៅខាងចុងជើងរបស់គាត់ឲ្យក្របដោយគេហៅថាអ៊ីតខេរ៉ាដែលជាឈ្មោះប្រភេទស្មៅមួយយ៉ាងដែលមានក្លិនក្រអូបអល់ឡោះវ៉ាឡាំខ្ញុំអត់បានឃើញស្គាល់ស្មៅនោះដែរតែវាជាប្រភេទស្មៅអញ្ចឹងយមឺនេះជាការបង្កប់ប្រើជាការសេចក្តីណែនាំរបស់ព្រះជាក្រីយើងមូហាម៉ាត់ ស.ល.ឡ.វ៉ាឡៃសាឡាំហើយខ្ញុំក៏សូមបើកបង្កចោបន្តិចថាយើងមើលសាហាបាត់រ៉ាឌីអល់ឡោះវ៉ាអានហុំនៅពេលដែលពួកគាត់ធ្វើការលះបង់ធ្វើពលិកម្មដើម្បីបុព្វហេតុរបស់អល់ឡោះស៊ុបហានាហូវ៉តាឡានៅពេលដែលគាត់ស្លាប់ចឹងបងប្អូនមួយខ្លះប្រហែលជាស្គាល់ហើយជីវប្រវត្តិរបស់មូសាប់រ៉ាឌីអល់ឡោះអានហូកាគាត់មិនទាន់ចូលអ៊ីស្លាមគឺជាយុវជនដែលគេហៅថាហៃសូគឺជាយុវជនដែលសម្បូរគេថាមានភាពធូរធារមែនទែនក្នុងជីវភាពរបស់គាត់រហូតតាមដែលខ្ញុំចាំជីវៈរបស់គាត់ជីវប្រវត្តិរបស់គាត់ន
ដល់ពេលដែលគាត់នៅពេលដែលគាត់ដើរគឺអ្នកគ្រប់គ្នាស្គាល់ថាជាមកស្អាតដោយសារតែលក្ខណៈពិសេសនៃគ្រឿងក្រអូបរបស់គាត់ដោយសារតែការរៀបចំខ្លួនរបស់គាត់គឺមានភាពគេហៅថារៀបចំល្អមែនទែនហើយមានភាពគឺហាមែនទែនក៏ប៉ុន្តែបន្ទាប់ពីគាត់ចូលឥស្លាមហើយគាត់ទទួលមរណភាពទៀតគឺសំបីតែក្រណាត់រុំខ្លួនរបស់គាត់ក៏ដល់ពេលដែលគាត់ស្លាប់លើកចុងក្រោយនេះរុំពេលដែលគាត់ស្លាប់នេះក៏មិនមានការក្របបានចិត្តដែរនេះវាជាការលះបង់វាជាការតស៊ូមែនទែននៅក្នុងបុព្វហេតុរបស់ Allah Subhanahu Wa Ta'ala ករណីមួយទៀតតកតងនឹងការរុំសាកសពនេះដែរប្រសិនបើក្រណាត់យើងមានតិចហើយសាកសពមានច្រើនអញ្ចឹងច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងរុំសាកសព2ឬក៏3នាក់បញ្ចូលគ្នាក្នុងក្រណាត់តែមួយឬក៏លើសពីនេះតាមលទ្ធភាពដែលអាចធ្វើទៅបានហើយការរៀបចំនោះគឺតម្រូវឲ្យអ្នកដែលមានចាំកូរ៉ានច្រើនជាងគេនៅខាងទិសគីប្លាត់មុនគេតែមិនដល់មុនគេអ្នកដែលចាំកូរ៉ានច្រើនតែគេដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ជាក្រៃមូហាម៉ាត់ sallallahu alaihi wasallam មានហាឌីសដែលបានបញ្ជាក់ថាវកានាយុជ្មាអ៊ុសឡាសាទុវកានាយុជ្មាអ៊ុសឡាសាវ៉ាថ្នេនី في قبر واحد ويسأل أيهم أكثر قرآنا فيقدم في اللحد وكفن وكف وكفن الرجلين والثلاثة في الثوب الواحد បានថានៅពេលនោះគឺគេបាននៅសង្គ្រាមអ៊ូហ៊ុតនេះគឺគេបានកប់បរោះ2នាក់ឬក៏3នាក់នៅក្នុងរដៅតែមួយហើយគេតែងគេបានសួរនាំថាតើអ្នកណាក្នុងចំណោមពួកគាត់នេះមានអ្នកណាដែលគាត់ទន្ទេញគាត់ចាំកូរ៉ានបានច្រើនជាងគេគឺគេដាក់គាត់នៅខាងមុខគេនៅក្នុងទិសគីប្លាត់ហើយការរុំសាកសពការកាហ្វាន់នេះក៏មានលក្ខណៈអញ្ចឹងដូចគ្នាក្នុងករណីប្រសិនបើសាកសពគឺជាអ្នកដែលគេហៅថាស្លាប់សែតស្លាប់សាហ៊ីតនៅក្នុងសមរភូមិដើម្បីបំផាររបស់ Allah Subhanahu Wa Ta'ala គឺគេមិនត្រូវដោះសម្លៀកបំពាក់សម្លៀកបំពាក់របស់គាត់ដែលជាប់នៅពេលដែលគាត់ពលីក្នុងសមរភូមិនោះទេគឺគេរុំកណាត់ពីលើនឹងបន្ថែមចំណែកឯអ្នកដែលមូហ្រាំអ្នកដែលទទួលធ្វើរុកុនហាជីឬក៏អ៊ុំរ៉ះវិញប្រសិនបើគាត់ស្លាប់គឺគេរុំគាត់ជាមួយនឹងកណាត់អ៊ីហ្រ៉មអញ្ចឹងកណាត់អ៊ីហ្រ៉មបើជាបរោះគឺមាន2ខាងលើនិងខាងក្រោមដែលគេហៅថារីដានិងអ៊ីសាតកណាត់អ៊ីហ្រ៉មទាំងពីរផ្ទះហ្នឹងគឺគេរុំទាំងពីរហ្នឹងហើយដោយមិនក្របក្បាលរបស់គាត់នោះទេពាក់ព័ន្ធនឹងក្រណាត់ដែលយើងប្រើក្នុងការរុំដែលយើងហៅថាកាហ្វាន់ហ្នឹងក៏មានសេចក្តីណែនាំនៅក្នុងច្បាប់នៃសាសនាឥស្លាមរបស់យើងផងដែរគឺគួរជ្រើសរើសក្រណាត់ដែលមានពណ៌សហើយការរុំនោះទៀតសតគួរតែជាលក្ខ3ជាន់ប្រសិនបើអាចធ្វើទៅបានហើយមួយទៀតប្រសិនបើអាចបានគឺយើងគេហៅថាអប់ជាមួយនឹងគ្រឿងក្រអូបឲ្យបានចំនួន3ដងប្រសិនបើអាចធ្វើទៅបាននេះជាប្រការសុណាស់ទេហើយចំណុចមួយទៀតគឺយើងមិនត្រូវដូចខ្ញុំលើកឡើងអំបញ្ញមិញខាងដើមគឺមិនត្រូវធ្វើយ៉ាងណាឲ្យការចំណាយក្នុងការកាហ្វាន់នេះវាថ្លៃលើសលុបហួសហេតុពេកទេហើយក៏គឺតម្រូវឲ្យយើងធ្វើត្រឹមតែមកសំលមមកុំថ្លៃពេកហើយកុំថោកពេកហើយក៏មិនត្រូវរុំឲ្យលើសពី3ដែរប្រសិនបើមិនមានតម្រូវការចាំបាច់ទេព្រោះការធ្វើបែបនេះវានឹងនាំឲ្យចំណាយខ្ជិះខ្ជាយក្នុងការប្រើប្រាស់ទ្រព្យសម្បត្តិរបស់សាកសពដែលមិនមានភាពចាំបាច់ហើយយើងក៏ដឹងថាដល់ពេលដែលមានអ្នកស្លាប់មួយគឺគាត់ពេលគាត់មានបងប្អូនមានក្រុមគ្រួសារមានកូនចៅដែលមានតម្រូវការក្នុងការទទួលគេមរតកពីសាកសពនោះអញ្ចឹងបន្ទាប់ប្រសិនបើយើងមានការខ្ជិះខ្ជាយក្នុងការប្រើប្រាស់ក្នុងរឿងអស់ទៅនេះវានាំឲ្យបាត់នៅកម្មសិទ្ធិរបស់អ្នកដែលនៅចាំទទួលបន្ទាប់ពីសាកសពគាត់បានស្លាប់ទៅ
នេះជាការចូលរួមដោយសង្ខេបតកតូននឹងការរៀបចំឬក៏រុំសាសំដែលយើងហៅថា kafan នៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមសង្ឃឹមថាវាជាការចូលរួមមួយដែលផ្ដល់ផលប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាដែលដើម្បីធ្វើការស្វែងយល់នៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងជាកិច្ចបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកសាសរ៉ូសាលីប៊ិនសាឡេះដើម្បីចូលរួមក្នុងការចែករំលែកនូវចំណេះដឹងតកតូននឹងការសែងនឹងការហែសាកសពយកទៅបញ្ចុះនៅក្នុងភ្នោចាំសូមគោរពអញ្ជើញលោកសាសវ៉ានីតាហ្វាវលឈូរ៉ាبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته سمس معكم جبو بمبعون مسلم تنقه ដែលតែងតែយកចិត្តទុកដាក់ក្នុងការតាមដាននៅក្នុងកម្មវិធីអប់រំរបស់សាសនាអ៊ីស្លាមរបស់យើងហើយការតាមដាននេះឬក៏ការស្វែងយល់ទាំងអស់នេះនោះគឺនឹងនាំប្រយោជន៍ឲ្យយើងទាំងអស់គ្នាព្រោះយើងដឹងហើយថាគ្រប់អ៊ីបាដិតទាំងអស់ដែលយើងត្រូវធ្វើគឺយើងត្រូវមានអំណះអំណាងសម្រាប់ជាបង្គោលក្នុងការដើរឲ្យជាប់របស់ឬលើផ្លូវបន្តនោះក្នុងកម្មវិធីយប់នេះគឺខ្ញុំសូមចូលរួមក្នុងការណាសិហាត់ខ្លួនឯងក៏ដូចជាពុំអ៊ីស្លាមជុំវិញចំណុចមួយដែលលើកឡើងអំពីការសែងនិងការហែសាកសពយើងឃើញហើយថាសាសនាអ៊ីស្លាមជាសាសនាដែលប្រកបដោយច្បាប់គ្រប់ច្រកលហកទាំងអស់ដើម្បីកុំឲ្យមនុស្សដើររំលងជាសូមឲ្យតែរៀបចំការសាកសពដូចដែលយើងបានជួបគ្នាក្នុងវគ្គទី1ទី2និងទី3ភាគទី1ទី2និងទី3នោះគឺយើងឃើញថាគ្រប់ចំណុចទាំងអស់គឺទទួលបានការណែនាំពីរ៉ាសូលរបស់អល់ឡោះជាម្ចាស់ឬក៏បន្ទូលរបស់អល់ឡោះហ៊ូសុបហានតាឡាភារកិច្ចនេះគឺជាភារកិច្ចរបស់អ្នករស់មិនមែនជាភារកិច្ចរបស់អ្នកដែលទៅទេជាសូម្បីតែភារកិច្ចរបស់អ្នករស់ដែលតាក់ទងនឹងការសែងឬក៏ការហែសាកសពនេះក៏មានបញ្ជាក់នៅក្នុងច្បាប់សាសនាអ៊ីស្លាមដែលចំណុចទី1ដែលខ្ញុំសូមលើកយកនេះគឺការសែងសាកសពនេះហើយនឹងការហើយសាកសពនេះយើងឃើញថាវាជាភារកិច្ចរបស់អ្នកមូស្លីមត្រូវតែធ្វើចំពោះអ្នកមូស្លីមមានន័យថាអ្នករស់ត្រូវមានភារកិច្ចត្រូវធ្វើចំពោះអ្នកដែលទទួលមរណភាពទៅគឺយើងហែគាត់ដើម្បីបញ្ចុះទៅបញ្ចុះមានន័យថាវាជាការលាគ្នាចុងក្រោយដូច្នេះទាមទារឲ្យអ្នកមូស្លីមគឺយកចិត្តទុកដាក់ព្រោះវាជាលក្ខណៈច្បាប់ក្នុងការប្រើដើម្បីជួយគេហៅថាបង្ហាញពីការស្រឡាញ់បង្ហាញពីការសោកស្ដាយអញ្ចឹងមានន័យថាយើងត្រូវតែចូលរួមក្នុងការរៀបចំចំណុចទាំងអស់នេះដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំដែលលោកបានបញ្ជាក់អំពីភារកិច្ចរបស់អ្នកមូស្លីមទៅលើអ្នកមូស្លីមគឺចាំបាច់ត្រូវតែធ្វើចំពោះគ្នានោះគឺមាន5ចំណុចទី1គឺរ៉ាឌុសសាឡាំមានន័យថាយើងត្រូវតែយកវ៉ាប់សាឡាមនៅពេលណាដែលពុះមួយស្លាំរបស់យើងឲ្យសាឡាមមកលើយើងអញ្ចឹងជាភារកិច្ចដែលត្រូវធ្វើទី2គឺបើសិនជាគាត់ឈឺគឺយើងត្រូវតែទៅសិរះអ្នកឈឺដើម្បីលើកទឹកចិត្តដើម្បីផ្ដល់កម្លាំងចិត្តឲ្យគាត់ព្រោះយើងឃើញហើយថាអ្នកដែលឈឺសូម្បីតែខ្លួនយើងក៏ដោយយើងដឹងគ្រប់គ្រប់គ្នាហើយថាបើសិនជាមានអ្នកមកលេងគឺសុបាយអញ្ចឹងអាការដែលលើកទឹកចិត្តតាមរយៈដែលនៃការទៅសិរះគ្នានេះគឺជាភារកិច្ចដែលអ្នកមូស្លីមត្រូវធ្វើចំពោះអ្នកមូស្លីមជាមួយគ្នាចំណុចទី3ដែលចំនឹងប្រធានបទរបស់យើងគឺអ៊ីតិបាអ៊ុលយានាសាដែលនបីថាត្រូវតែแกงติ๊กดำเนื้อทำไมหลอดดาเยอะดา
តែនីតិក្នុងនេះនៅដើរទៅវិញរូបទិដ្ឋនេះវាជូនដល់វិញណាដល់វិញណាអូខេបិស្មិលឡាខ្ញុំសូមបន្តតទៅទៀតនៅក្នុងការរំលឹករបស់យើងដោយសារមានភាពរអាក់រអួលបន្តិចបន្តួចជាងតកតូននឹងបញ្ហាភារកិច្ចដែលយើងត្រូវធ្វើចំពោះពុម្ពឥស្លាមនឹងគ្នាដែលខ្ញុំសូមលើកយកចំណុចដែលនប៊ីបានលើកឡើងគឺអលអ៊ីតបអលយ៉ាណាហ្សាមានន័យថាការហែសាកសពចឹងការហែសាកសពនេះគឺមានបញ្ជាក់នៅក្នុងប្រសាសន៍របស់នប៊ីយើងអំពីការដែលត្រូវធ្វើចំពោះអ្នកដែលទទួលមរណភាពអញ្ចឹងវាមិនមែនជារឿងមួយដែលយើងធ្វើតគ្នានោះទេគឺយើងត្រូវតែធ្វើទៅតាមច្បាប់ព្រោះមានច្បាប់បង្ហាញអំពីការហែសាកសពចឹងការចូលរួមហែសាកសពនេះគឺជាការដែលយើងទទួលបានកុសលផលបុណ្យពីអល់ឡោះផងហើយវាជាភារកិច្ចដែលយើងត្រូវសម្ដែងចេញនឹងការរៀបចំសាកសពអ៊ីស្លាមនិងចូលរួមរំលែកទុក្ខនៅអ្វីដែលគាត់បានទទួលមរណភាពទៅហើយការចូលរួមក្នុងការសែងឬក៏ការហែសាកសពនេះមិនត្រឹមតែទទួលបានកុសលផលបុណ្យប៉ុណ្ណឹងទេប៉ុន្តែវាជាការនឹកគិតឬក៏នឹកឃើញដល់ថ្ងៃដែលយើងជាអ្នកសែងគេនៅពេលនេះវាអាចតែថ្ងៃក្រោយយើងនឹងត្រូវគេសែងវិញមានន័យថារំលឹកគិតដល់ថ្ងៃអាខិរ័តដែលវាជាការងារនៃការគិតមួយដើម្បីទាញយកអារម្មណ៍របស់យើងឲ្យងាកមកគិតគូរថាតើយើងត្រូវត្រៀមខ្លួនអ្វីខ្លះសម្រាប់ការវិលទៅវិញព្រោះនេះជាជំនឿរបស់អ្នកកាន់សាសនាអ៊ីស្លាមគ្រប់គ្រប់រូបការដែលយើងហែសាកសពនេះគឺមាន2តកទៅនឹងការហែនិងការសែងសាកសពនេះមាន2ចំណុចចង់និយាយថាចំណុចទី1ដែលយើងធ្វើឬក៏បុគ្គលខ្លះគឺគាត់មានពេលត្រឹមតែអាចថាជូនដំណើរសាកសពហែសាកសពនេះពីផ្ទះទៅដល់កន្លែងដើម្បីប្ររពការសម្បិយ៉ាងឲ្យសាកសពហើយហើយគាត់ក៏ទៅធ្វើការងាររបស់គាត់ចំណុចមួយទៀតគឺអ្នកខ្លះគឺគាត់លះបង់ពេលវេលារបស់គាត់ដោយសារគាត់មានពេលវេលាគ្រប់គ្រាន់គាត់ផ្សេងសាកសពឬក៏គាត់ចូលរួមក្នុងការហែសាកសពនេះពីផ្ទះរហូតដល់កន្លែងសម្បិយ៉ាងប្រតិបត្តិសម្បិយ៉ាងឲ្យសាកសពហើយហើយជូនឬក៏ផ្សេងឬក៏ជូនដំណើរសាកសពនេះរហូតដល់បញ្ចុះពេលដែលបញ្ចុះសពគ្រប់ហើយអស់បានគាត់វិលមកផ្ទះវិញអញ្ចឹងទង្វើទាំង2ចំណុចនេះវាសុទ្ធតែមានបញ្ជាក់នៅក្នុងទង្វើរបស់រ៉ាស៊ូលឡោះសាសឡាមសាសឡាមផ្ទាល់មានថាលោកបានចូលរួមក្នុងការរៀបចំសាកសពមិនដែលរំលងទេ
ព្រោះឲ្យតែមានសាកសពគឺរ៉ាស៊ូលសាឡាមលោកដែរតែងតែចូលរួមហើយចំណុចទាំងពីរនេះគឺមានទាំងអស់មានតែពេលខ្លះលោកត្រូវការពេលវេលាវែងដើម្បីនៅជាមួយហើយពេលខ្លះក៏លោកដោយសារលោករវល់គឺលោកធ្វើដោយសង្ខេបជាមួយនៅសាហាបរបស់លោកដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសល្លាល់សាឡាមដែលសាហាបបានលើកឡើងអំពីទង្វើរបស់លោកថាឲ្យតែមានអ្នកដែលទទួលមរណភាពពួកសាហាបទាំងអស់គឺតែងតែឲ្យតែមានអ្នកដែលឈឺធ្ងន់មានន័យថាអស់សង្ឃឹមណាតែតែផ្ដល់ដំណឹងនេះដល់រ៉ាស៊ូលរ៉ាស៊ូលឡោះហិសសាឡាមចឹងរ៉ាស៊ូលពេលដែលដឹងដំណឹងនេះភ្លាមគឺតែងតែមកចូលរួមហើយសុំពីអល់ឡោះជាម្ចាស់បងប្អូនឲ្យបុគ្គលដែលឈឺធ្ងន់នេះអស់សង្ឃឹមនេះរហូតដល់ពេលខ្លះអល់ឡោះយកយាវ៉ាគាត់តែម្ដងទៅចឹងនបីយើងក៏បានបន្តនៅជាមួយរហូតទៅដល់ពេលដែលបញ្ចុះសាកសពរួចចឹងសាហាបរបស់រ៉ាស៊ូលឡោះក៏មានការបារម្ភពីសុខភាពរបស់លោកពីការវិហានការងារច្រើនរបស់លោកហ្នឹងក៏គិតគ្នាថាមិនចាំបាច់ប្រាប់លោកពីពេលដំបូងទេគឺចាំពេលដែលបើសិនជាបុគ្គលហ្នឹងគាត់មរណភាពហើយចាំប្រាប់គាត់ដើម្បីជាការសម្រួលដល់សុខភាពរបស់នៅពីយើងមូហាម៉ាឌុនសុលសាឡាំចឹងក៏មានការងារអញ្ចឹងកើតឡើងទៅមានន័យថាពេលខ្លះគឺលោកបានចូលរួមពាក់កណ្ដាលកិច្ចការហ្នឹងប៉ុន្តែនបីមិនដែលបោះបង់ទេឲ្យតែលោកមានពេលចំណុចទី2ដែលតកតោងនឹងការហាយឬក៏ការផ្សែងសាកសពឬក៏ហាយនេះដែលសំខាន់ដែលល្អជាងអាចំណុចទី1នោះគឺមានន័យថាតាំងពីផ្ទះទៅគឺចូលរួមក្នុងការផ្សែងឬក៏ហាយពីផ្ទះទៅរហូតដល់កន្លែងសម្ភារយ៉ាងរៀបចំសម្ភារយ៉ាងឲ្យហើយអស់ហើយជូនដំណើរសាកសពនេះរហូតដល់បញ្ចុះមានន័យថាការរៀបចំពីដើមរហូតដល់ចប់នេះគាត់បានជូនរហូតដល់ចប់តែម្ដងនោះគឺជាទង្វើមួយដែលល្អជាងចំណុចទី1ដោយមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសាឡាំដែលនបីលោកបានមានប្រសាសន៍ថាមិនសហ៊ីដលយ៉ាណាហ្សាអូមានអមីនបៃទីហាវ៉ាហ្វីរីវ៉ាយ៉ាមិនអត្បាយ៉ាណាហ្សាមូស្លីមានអ៊ីម៉ានានវ៉ាហ្ទីសាបាហតតាយូសលីអាឡៃហ៊ីហ្វាឡាហូគីរ៉ាតវ៉ាមិនសហ៊ីដហាហតតាទុដហ្វានវ៉ាហ្វីរីវ៉ាយ៉ាអ៊ុលអូក្រាយូហ្វរីហ្គាមិនហាហ្វាឡាហូគីរ៉ាតានមានما نبي من الأجر قيل يا رسول الله وما القيراطان قال مثل الجبلين العظيمين وفي الرواية الأخرى كل قيراط مثل أحد من أي تابق قلنا هاي دابان جوروم ريب جام سأصاب قدو جي حي سائن تنك ببتح مانو نخلو ريب جد مويت تا حي جنازه نا مسلم برقوب بكا مين جمنو ننسا كم في قصال فالبان في الله سبحانه وتعالى រហូតដល់បានសម្ភះយ៉ាងឲ្យសាកសពនោះហើយអញ្ចឹងបុគ្គលនោះនឹងទទួលបានផលរបស់វាស្មើនឹង1គីរ៉ាត។នប៊ីបានបន្តថាចំពោះបុគ្គលដែលបានចូលរួមបន្តពីនោះមានសម្ភះយ៉ាងហើយរហូតដល់ជូនសាកសពដល់ពេលដែលបញ្ចុះនៅក្នុងរីវ៉ាយ៉ាត់ថាបង្ហាញថារហូតដល់រៀបចំសពគ្រប់ហើយទាំងអស់អញ្ចឹងបុគ្គលនោះនឹងទទួលបាន2គីរ៉ាត។មានតែផលរបស់វាពីនោះសាបាត់ឆ្ងល់ថាយ៉ារ៉ាស៊ូលឡោះថាពាក្យថាគី2គីរ៉ាត់នេះតើវាមានតម្លៃប៉ុន្មាន។នប៊ីបានបញ្ជាក់នៅក្នុងរីវ៉ាយ៉ាត់មួយថាស្មើនឹងជាបលៃនឹងអូឌីម៉ៃស្មើនឹងភ្នំដ៏ធំ2ផលរបស់វា។រីវ៉ាយ៉ាត់មួយទៀតថា1គីរ៉ាត់នេះគឺស្មើនឹងភ្នំអ៊ូហុត។មានន័យថាភ្នំអ៊ូហុត1គីរ៉ាត់គឺស្មើនឹងភ្នំអ៊ូហុតជាភ្នំដែលធំជាងគេនៅលើទឹកដីមាឌីណានេះឯង។ដល់2គីរ៉ាត់មានន័យថាស្មើភ្នំអ៊ូហុត2។អញ្ចឹងយើងឃើញថាតាមអ្វីដែលជាប្រសាសន៍របស់រ៉ាស៊ូលសាឡាមបង្ហាញប្រាប់យើងថាអ្នកដែលហែសាកសពចូលរួមផ្សែងហែពីផ្ទះមករហូតដល់សម្ភះយ៉ាងសម្ភះយ៉ាងហើយរហូតដល់ជូតដល់កូបូតបញ្ចុះហើយអស់នេះគឺផលកុសលផលបុណ្យរបស់គាត់គឺច្រើនណាស់គឺធំណាស់ច
េះទៀមទីឲ្យអ្នកមូស្លីមគឺបើមានពេលវេលាគឺមិនកប់បីរំលងពេលវេលាដល់ល្អល្អនេះទេចំណុចមួយទៀតដែលតកតទៅនឹងបញ្ហាការសែងនិងការហែនេះគឺយើងចូលដល់មីសអាឡាស់មួយដែលមានការខិលាប់គ្នាគឺត្រង់ថាការសែងនិងការហែនេះគឺជាភារកិច្ចរបស់មនុស្សប្រុសព្រោះទាំងកម្លាំងកាយកម្លាំងសែងនិងកម្លាំងដែលដើររបស់គាត់នេះជាស័ក្តិសមនឹងមនុស្សប្រុសវាជាច្បាប់តែអល់ឡោះបានច្បាប់កំណត់មកដូច្នេះប៉ុន្តែនៅមីសអាឡាស់មួយត្រង់ថាចុះស្ត្រីដែលចូលរួមហែដែរនោះគឺបានឬក៏អត់ក្នុងមីសអាឡាស់នេះគឺយើងឃើញថាយមហូតអ៊ូឡាម៉ាគឺបានបង្ហាញត្រាប់ថាត្រូវបានច្បាប់ហាមចំពោះស្ត្រីក្នុងការហែសាក់សពដោយមានភ័ស្តុតាងបញ្ជាក់ដូចជាហាឌីសដែលនាំមកដោយដល់អ៊ុមមូអតិយ៉ាគាត់បាននិយាយថាគុណណានុនហាវ៉ហ្វីរីវ៉ាយ៉ាណាហាណារ៉ាស៊ូលុលឡោះសល្លឡោះសាឡាមអានអ៊ីតបាអ៊ីលយ៉ាណាហ្សាអ៊ីតបាលអ៊ីលយ៉ាណាអ៊ីសវ៉ឡាំយ៉ាស៊ីមអាឡៃណាមានន័យថាជាសម្ដីរបស់អ្នកស្រីអ៊ុមមូអតិយ៉ាគាត់ថាពួកយើងទាំងអស់គ្នាត្រូវបានគេហាមមានន័យពួកស្ត្រីត្រូវបានគេហាមហើយនៅក្នុងរីវ៉ាយ៉ាត់មួយទៀតថារ៉ាស៊ូលុលឡោះសល្លឡោះបានហាមពួកយើងអំពីការហែសាក់សពហើយលោកមិនបានបង្ខំយើងទេមានន័យថាមិនកំណត់ឲ្យយើងចូលរួមនោះទេជាការដែលហែសាក់សពនេះឯងហើយយើងមើលក្នុងហាឌីសមួយទៀតគឺនាំមកដោយសៃណាលីរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាថ្ងៃមួយរ៉ាស៊ូលុលឡោះសល្លាមដែលលោកបានហែសាក់សពទៅជាមួយគ្នានឹងក៏ឃើញស្ត្រីនឹងកំពុងតែអង្គុយនៅតាមផ្លូវនឹងអញ្ចឹងរ៉ាស៊ូលុលឡោះបានសួរថាម៉ាយុយលីសុគុនណាគុលណានន្តាឌីរអលយ៉ាណាហ្សាអញ្ចឹងណាប៊ីសួរថាចុះណានាគេឲ្យណៃពួកអ្នកនាងទាំងអស់គ្នាអង្គុយនៅទីនេះអញ្ចឹងស្ត្រីនោះឆ្លើយថាពួកយើងរងចាំសាក់សពមកកលហលតកស៊ីលណាអញ្ចឹងណាប៊ីក៏សួរទៅថាចុះអ្នកទាំងអស់គ្នាត្រូវមានភារកិច្ចត្រូវមុជទឹកឲ្យសាក់សពដែរឬយ៉ាងម៉េចគុលណាឡាអញ្ចឹងពួកស្ត្រីឆ្លើយថាទេពួកយើងគ្មានទេកលហលតាហ្មិលណាគុលណាឡាណាប៊ីសួរថាអញ្ចឹងអ្នកទាំងអស់គ្នាមានភារកិច្ចត្រូវសែងសាក់សពដែរឬទេពពួកស្ត្រីទាំងអស់នោះឆ្លើយថាទេអត់ទេកលហលទុដលីណាហ្វីមិនយុដលីគុលណាឡាអញ្ចឹងពួកអ្នកទាំងអស់គ្នាមានភារកិច្ចជាអ្នកនាំផ្លូវចំពោះអ្នកដែលគេនាំផ្លូវសាក់សពទៅឬយ៉ាងម៉េចស្ត្រីទាំងអស់នោះឆ្លើយថាអត់ទេកលពេលនោះណាប៊ីបានរំលឹកប្រាប់ស្ត្រីទាំងអស់គ្នាថាហ្វរយាណាម៉ាហ្សូរ៉ាទិនហ្គៃរ៉ាម៉ាហ្សូរ៉ាតមានន័យថាចូលអ្នកនាងទាំងអស់គ្នាវិលត្រឡប់ទៅផ្ទះវិញព្រោះវាអាចមានបាបកម្មប្រសិនបើនៅតែបន្តធ្វើដូច្នេះហើយវាអាចទទួលបានផលអីទេចឹងយោងតាមហាឌីសខាងលើនេះហើយនឹងមានហាឌីសជាច្រើនទៀតសម្រាប់ទស្សនៈដែលលើកឡើងថាការហាមរបស់ស្ត្រីក្នុងការហែសាក់សពនេះគឺត្រូវបានច្បាមដោយបានហាមឃាត់ដោយសារមានហាឌីសរបស់រ៉ាស៊ូលសឡាំបានហាមប៉ុន្តែមានទស្សនៈមួយទៀតនៅក្នុងចំណោមអ៊ូឡាម៉ារបស់អ៊ីស្លាមគឺការហាមរបស់គាត់នេះគាត់ចាត់ទុកថាជាការហាមមួយដែលមិនចូលដល់ហារ៉ាមទេគាត់ចាត់ទុកថាជាការហាមមកគ្រោះដែលក្នុងនោះគឺដូចជាមានការលើកឡើងនៅក្នុងមាសហាប់អ៊ីម៉ាមសាហ្វីរ៉ាហ៊ីម៉ាហ៊ុលឡោះអ៊ីម៉ាមហានាប៊ីឡាស់មានសម្ដីមួយថាគឺដូចទស្សនៈរបស់អ៊ីម៉ាមសាហ្វីថាជាហាមនេះគឺហាមមកគ្រោះមិនមែនហាមហារ៉ាមទេដោយគាត់លើកឡើងនៅហាឌីសរបស់អ៊ុមមូអតីយ៉ាដដែលប៉ុន្តែការយល់ឃើញរបស់គាត់ថាអ្វីដែលនប៊ីហាមនោះដែលត្រង់ពាក្យថាវ៉ឡាំយុអសាំវ៉ឡាយុអសាំអាឡៃណានេះគឺគេមិនបង្ខំយើងទេនេះមានន័យថាមិនចូលដល់ថាកំណត់ថាហាមដាច់ខាតនោះទេអញ្ចឹងគាត់ចាត់ទុកថាជាការហាមមួយមកគ្រោះនេះទស្សនៈទី1ទស្សនៈទី2គឺហាឌីសនឹងដដែល
ក៏ប៉ុន្តែមានបញ្ជាក់ដូចក្នុងមាសាអ៊ីម៉ាំហានាហ្វីហើយនឹងអ៊ូឡាម៉ាមូអាសរ៉ាស់របស់យើងដូចជាស៊ីបិនប៊ើសូសៃមីនមូអាសរ៉ាស់នេះគាត់ចាត់ទុកថាការហាមនេះគឺហារ៉ាមហ្មងមានន័យថាបំរាមមិនឲ្យដើរតាមទេមិនឲ្យដើរហើយទេដោយសារយូហាទីរបស់អ៊ុមមូអតិយ៉ាដដែលប៉ុន្តែគាត់លើកឡើងថាត្រង់ចំណុចដែលអ៊ុមមូអតិយ៉ាលើកឡើងថាគេមិនហាមយើងជាការកំណត់ទីនោះគេមិនកំណត់ឲ្យយើងគេនោះមានន័យថាកន្លែងហ្នឹងគឺកន្លែងដែលកំណត់ថាហារ៉ាមមិនឲ្យទៅនោះមិនឲ្យធ្វើដំណើរតាមនោះហើយនឹងហាទីដែលលើកឡើងខាងដើមផ្សេងទៀតដូចសូត្រខាងដើមហ្នឹងអានេះក៏ជាចំណុចយោងមកគាត់ដែរហើយចំណុចយោងមួយទៀតរបស់អ្នកដែលហាមមិនឲ្យស្ត្រីដែលធ្វើដំណើរហែហោមសាក់សពដែរនោះដោយសារខ្លាចនៅបកកលឡើងនៅវេទនាផ្សេងផ្សេងពួកយើងដឹងហើយថាស្ត្រីភេទគឺទីមួយចិត្តរបស់គាត់ទន់ណាឆាប់យំឆាប់អីហ្នឹងទៅហើយបង្ហូរទឹកភ្នែកឬក៏ធ្វើកាយវិការខ្លះគឺមិនសមរម្យគេខ្លាចបារម្ភអានឹងនេះជាចំណុចយោងរបស់អ្នកដែលថាស្ត្រីភេទត្រូវបានច្បាប់ហាមក្នុងការដើរតាមយានាសាជាសរុបសេចក្តីមកវិញយើងឃើញថាសម្រាប់អ្នកដែលលើកឡើងថាមកគ្រោះនោះក៏គាត់គេហៅថាបើដើរតាមនេះក៏ដើរតាមខាងក្រោយសោះគេបងអស់មានន័យថាបើសិនជាប្រុសដើរហែខាងមុខនឹងហើយសាក់សពដើរទៅខាងមុខនឹងគឺស្ត្រីត្រូវក្រោយគេបំផុតអានេះជាពោះណាអ្វីដែលជាការលើកឡើងសម្រាប់អ្នកដែលថាបើអនុគ្រោះនោះណាអនុគ្រោះត្រឹមប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលយើងចង់រំលឹកគ្នាយើងឃើញថាបែរទៅជាតំបន់មួយចំនួននេះវាទៅជាស្ត្រីជាអ្នកនាំមុខក្នុងការហែសាក់សពចំណុចនេះមិនមែនថាអ្វីទេដោយសារថាត្រង់ថាទី1គាត់អត់បានយល់ពីច្បាប់ទី2គឺបែរទៅជាបរិសុទ្ធភេទដែលយើងហៅថាតក់តក់ឬអោងអោងនេះឃើញថាដូចជាមិនស្វាហាប់ដូចមីមីទៅវិញចំណុចនេះដែលយើងឃើញណាដល់អញ្ចឹងវាទៅជាការដឹកនាំសពឬក៏ហែសពនេះវាទៅជាផ្ទុយហើយយើងឃើញថាមីមីគាត់ឧស្សាហ៍គាត់មិននឹងគឺជាការចូលរួមរបស់គាត់នេះអ្វីដែលខ្ញុំសង្កេតឃើញនៅតំបន់មួយចំនួនណាជាងកន្លែងនេះគួរតែយើងនាំអ្នកដូរមកវិញថាភារកិច្ចរបស់មនុស្សប្រុសគឺជាអ្នកដឹកនាំជាអ្នកដែលតម្រូវឲ្យយើងបោះជំហានមុនហើយវាជាអ្វីដែលនៅពីយើងមហម្មសាឡាមលោកប្រើដែលឡាយស្ត្រីត្រូវបានច្បាប់ហាមទេប៉ុន្តែសម្រាប់ទស្សនៈដែលថាអានៅគ្រោះនេះគឺគិតថាវាត្រូវដើរសពក្រោយជាបំផុតហើយសពក្រោយជាបំផុតមិនអាចទៅមុនវិញទេអានឹងសម្រាប់ការអនុគ្រោះដែលតិចតួចនឹងឯងចំណុចមួយទៀតដែលតកតទៅនឹងបញ្ហាការហែនេះសាក់សពនេះគឺត្រូវបានច្បាប់ហាមនៅពេលណានៅក្នុងករណីណាគឺក្នុងករណីដែលមិនអនុញ្ញាតឲ្យយើងសំលេងអ៊ូអរទេពេលដែលហែនោះណាឬក៏ភ្ជាប់ទៅជាមួយនឹងការប្រើគ្រឿងកោបឬក៏ប្រើភ្លើងប្រើអីដែលហែហោមរូបភាពខ្លះពួកហ្នឹងអ៊ីស្លាមត្រូវបានច្បាប់ហាមហើយច្បាប់អ៊ីស្លាមហាមដោយសារនបីយើងមូហាំម៉ាត់សាឡាមលោកបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាឡាទុតតាវុលយ៉ាណាហ្សាទូប៊ីសោតិនវ៉ាឡាណារមានន័យថាគេមិនត្រូវហែសាក់សពឬក៏សាក់សពត្រូវបានគេហែដោយមានសំឡេងអ៊ូអរឬក៏មានភ្លើងអមទៅជាមួយនោះទេនេះគឺជាអ្វីដែលច្បាប់ហាមហើយបើកាន់តែហាមថែមទៀតនោះប្រសិនបាទការហែសាក់សពនេះវាពោពេញទៅដោយវាមានភ្លេងវាមានអីទៅអានេះយើងនិយាយពីកម្រិតសាសនាអ៊ីស្លាមរបស់យើងគឺអត់មានទេដូចគ្នាដែរដល់អ៊ុលម៉ាបានលើកឡើងថាសូម្បីតែការលើកសំឡេងអមទៅការហែនឹងការសូត្រកូរ៉ានក៏ហាមការសូត្រ zikir ផ្សេងផ្សេងក៏ហាមអ្វីផ្សេងផ្សេងក៏បានដែរពីព្រោះការធ្វើ ibadat នេះគឺយើងថតចម្លងពីនបីយើងហើយការសូត្រ Quran ឬក៏សូត្រ zikir វាមានកលែងមកវាມັນប្រកាសថាអ្វីដែលយើងធ្វើទៅខុសកលែងមកវានោះវាសុទ្ធតែជាទង្វើដែលល្អគឺអត់ទេអញ្ចឹងយើងត្រូវមានការហាមកលែងនេះព្រោះយើងឃើញថាអ្នកខ្លះរហូតដល់មានបើកសំឡេងមីក្រូហ្វូននិយាយនេះនិយាយនោះឬខ្លះរហូតដល់មានការវាំងឬក៏អីផ្សេងផ្សេងទៀតណាអាទង្វើនេះគឺអត់ស្របទៅតាមច្បាប់នៃការហែសាក់សពនៅក្នុងសាសនាឥស្លាមទេយើងមើលដូចជាអ៊ីប្នុអ៊ីយ៉ារ៉ាឌីយ៉ាឡោះអានុគាត់បាននិយាយថាអ៊ីលザមទ្រុកុលហូដាវ៉ាឡាយ៉ាឌុរុកាគិលទុសាលីគីន
وَإِيَّاكَ وَطُرُقُ ضَلَالَهُ وَلَا تَغْتَرُوا بِكَسْرَةِ الْحَالِكِينَ មានន័យថាចូលពួកអ្នកប្រកាន់ឲ្យខ្ជាប់នៅផ្លូវដែលទទួលបាននៃការចង្អុលបង្ហាញគឺផ្លូវរបស់សុនណាហ៍នប៊ីយើងមូហាម៉ាត់សាឡាមហើយវានឹងមិនធ្វើឲ្យអ្នកជួបបញ្ហាឬក៏មានផលវិបាកទេដោយសារចំនួនតិចនោះប៉ុន្តែអ្នកត្រូវប្រុងប្រយ័ត្នចំពោះផ្លូវដែលនាំឲ្យភ្លៀតឆ្ងាយពីអ្វីដែលជាការចង្អុលបង្ហាញរបស់មូហាម៉ាត់ហើយអ្នកកុំចាញ់បោកអ្នកដែលអន្តរាយច្រើនមានន័យថាតាមរយៈមនុស្សច្រើនបើតែនាំឲ្យអន្តរាយកុំចាញ់បោកឲ្យសោះចឹងទោះបីតិចក៏ដោយប៉ុន្តែតាមសុណាហ៍របស់រ៉ាស៊ូលឡោះសាឡាំគឺជាជោគជ័យចឹងនេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាំបានណែនាំទៅតាមច្បាប់នីមួយៗដែលបានរំលឹកប្រាប់ទាំងអស់នេះគឺតកតទៅនឹងការហែចំណុចមួយទៀតគឺការហែសាក់សពរបស់អ៊ីស្លាមនេះគឺទាមទារឲ្យរៀងរហ័សបន្តិចមានន័យថាដើររៀងលឿនបន្តិចប៉ុន្តែមិនចូលដល់ករណីរត់ទេនេះរៀងលឿនបន្តិចព្រោះអីព្រោះដោយសារថាកាលណាមនុស្សល្អស័កសពល្អគឺគាត់ចង់ទៅដល់កន្លែងល្អរបស់គាត់ណាមានន័យថាក្នុងគូបូតរបស់គាត់មានដែលយើងឃើញនៅគូបូតទីតាំងគូបូតមិនខុសគ្នាល្ងឹតលៀងលះហាត់ប៉ុន្តែសម្រាប់អ្នកល្អគឺជាសុរគររបស់គេទៅហើយចឹងគេចង់បានណាចឹងបាននបីបញ្ជាក់ថាបើសិនជាយានាហ្សាសល្អណាឯងប្រញាប់បញ្ជូនយានាហ្សាសដែលល្អទៅដល់កន្លែងរបស់គេផ្ទុយទៅវិញប្រសិនបើយានាហ្សាសនោះគាត់ខ្វះខាតកង្វះខាតអ៊ីបាដាតរបស់គាត់និយាយថាផ្ទុយពីអ្នកទី1ចុះចេញនបីថាបញ្ញាបញ្ញាដាក់ចេញពីបន្ទុករបស់អ្នកឲ្យលឿនអញ្ចឹងក៏មានន័យថាទាំងពីររូបភាពនេះគឺបញ្ញាបញ្ញាយកសាក់សពទៅអញ្ចឹងហើយបានជាយើងឃើញថាការរៀបចំសាក់សពរបស់អ្នកអ៊ីស្លាមឲ្យតែគ្រប់លក្ខខណ្ឌបូឡាំងហើយស្លាប់ហើយហើយការរៀបចំច្បាប់អីគ្រប់គ្រាន់ហើយគឺអត់ទុកយូរទេដោយសារនេះជាបទបញ្ជារបស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសាឡាមមានការលើកឡើងរបស់អ៊ីប៊ីនូកយ៊ីមនៅក្នុងគីតាបហ្សាដុលម៉ាអានគាត់បានលើកឡើងថាអម្មាដាប៊ីប៊ុនណាស៊ីអលយោមខុតវ៉ះខុតវ៉ះហ្វាប៊ីដាតុនមក្រូហាតុនមូខាឡាហ្វាតុនលិសុនណាទីវ៉ាមូតាដំមីណាតុនលិតាស៊ុបប៊ូហ៊ីបិអាហ្លីលគីតាបអៃអលយាហ៊ូដមានន័យថាការរបៀបផ្សាយជាលក្ខណៈបោះជំហានមួយណាអានឹងជាទង្វើមួយដែលមក្រូមិនមានន័យថាជាទង្វើមួយដែលមិនមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សាឡាមទេផ្ទុយទៅវិញវាជាការដើរផ្ទុយអំពីការដឹកនាំការណែនាំរបស់នប៊ីយើងមូហាម៉ាត់សាឡាមហើយវាភ្ជាប់ទៅជាមួយឬក៏វាផ្គុំដោយគេហៅថាការប្រដូចទៅនឹងពួកយេហូឌីទង្វើដែលសែងអញ្ចឹងមានន័យថាយើងឃើញហើយថាជាប្រពៃណីរបស់សាសនានីមួយៗជារឿងរបស់គេអញ្ចឹងកាលណាយើងជាសាសនាអ៊ីស្លាមមិនរំលឹកឬក៏មិនធ្វើទៅតាមច្បាប់ដែលអ៊ីស្លាមបានណែនាំទេវាចូលទៅការប្រដូចទៅនឹងអ្នកដទៃសាសនាដទៃអញ្ចឹងមកការផ្សាយនេះគឺសាសនាអ៊ីស្លាមអត់មានអ្វីមួយដែលត្រូវបោះជំហានមួយត្រសូតនេះបោះជំហានមួយទៀតត្រសូតនោះក៏អត់ទេគឺយើងដើរជាលក្ខណៈធម្មតាប៉ុន្តែលឿនជាងធម្មតាដែលយើងដើរឬក៏ក្រោមរត់ណាក្រោមរត់អញ្ចឹងមានន័យថាធ្វើទៅតាមអ្វីដែលនៅពីយើងមូហាម៉ាត់សាឡាមបានណែនាំទាក់ទងនឹងបញ្ហាការផ្សាយនេះដែរសួរថាអ្នកដែលផ្សាយឬក៏អ្នកដែលហែហោមយ៉ាត់នេះយើងអាចដើរទៅខាងជ្រុងខាងណាខ្លះនៅក្នុងការលើកឡើងរបស់អ៊ុលម៉ាមានន័យថាភ្ជាប់ទៅជាមួយនឹងប្រសាសន៍របស់នប៊ីគឺអាចដើរខាងមុខសាក់សពក៏បានខាងក្រោយសពក៏បានជំហៀងឆ្វេងស្ដាំគឺបានដើរបានទាំងអស់អត់មានការហាមទេប៉ុន្តែសម្រាប់អ្នកដែលជិះវិញមានន័យថាអ្នកខ្លះដូចជាពេលបច្ចុប្បន្នគឺការហែសាក់សពរបស់គាត់គឺតាមរយៈយានជំនិះដែលយើងឧទាហរណ៍ថាបើសិនជាជិះម៉ូតូទៅចុះតាមផ្លូវឆ្ងាយឬក៏ដោយសារទុរៈមានទុរៈឯមួយនេះគឺត្រូវតែនៅខាងក្រោយមិនអាចទៅមុខសាក់សពបានទេ
ដែលឡៃអ្នកដែរគឺដែរខាងសងខាងក៏បានខាងមុខក៏បានក្រោយក៏បានតែដែលឡៃសម្រាប់អ្នកជិះគឺត្រូវតែនៅខាងក្រោយព្រោះនេះគឺជាអ្វីដែលបានលើកឡើងតាមរយៈទង្វើដែលសាហាបត្តិរបស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកធ្វើហើយយោងតាមប្រសាសន៍របស់នប៊ីដែលលោកបានរំលឹកថាអររកីប៊ូខលហ្វលយ៉ាណាហ្សាវ៉ាល់ម៉ាស៊ីហៃសុសាមីនហាខលហ្វហាអាម៉ាម៉ាហាអានយ៉ាមីនអានយ៉ាសារអានកូរីមអានឹងគឺជាអ្វីដែលនប៊ីបានលើកឡើងមានន័យថាអ្នកដែលជិះហើយសាកសពបញ្ជីព្រោះត្រូវនៅក្រោយសាកសពដល់ឡៃអ្នកដើរវិញគឺគេដើរមកសេរីយ៉ាងឆ្វេងស្ដាំក្នុងក្រោយគឺដើរបានទាំងអស់ហើយវិជាទង្វើរបស់អាប៊ូបាកាទីទង្វើរបស់រ៉ាស៊ូលសាឡាមដែលយោងតាមហាឌីសដែលនាំមកដល់អានិសគាត់បាននិយាយថាអានរ៉ាស៊ូលឡោះសល្លាហ៊ីសសាឡាមវ៉ាអាប៊ូបាកិនវ៉ាអ៊ូម៉ារកានូយ៉ាំស៊ូណាអាម៉ាមាយ៉ាណាហ្សាវ៉ាខលហ្វហូមានន័យថាពិតណាស់នប៊ីសូសាឡាមក៏ដូចជាអ៊ូបាកាអ៊ូម៉ារហើយអ្នកទាំងអស់នោះគឺធ្លាប់ដើរហែសាកសពខាងមុខផងខាងក្រោយផងឃើញទេហើយតែប៉ុន្តែជាការប្រសាសន៍ដែលអ៊ូឡាម៉ាបានលើកឡើងគឺគប្បីដើរបន្តពីសាកសពអានេះល្អជាងដោយយោងទៅតាមហាទីមួយទៀតនប៊ីថាវ៉តតាប៊ីអ៊ីតតាប៊ីអ៊ូអលយ៉ាណាហ្សាចូលពួកអ្នកដើរតាមយ៉ាណាហ្សាដើរតាមក្រោយគឺកាលណាដើរតាមក្រោយមានន័យថាពីខាងក្រោយប្រសាសន៍ជាងដើរជំហានដើរខាងមុខនេះគឺជាការលើកឡើងរបស់អ៊ូឡាម៉ាហើយការដើរខាងក្រោយពិតជាប្រសើរជាងដោយសារវាមានហេតុបច្ចៈដូចនេះឯងតកតងនឹងបញ្ហាមួយទៀតដែលតកតងនឹងការជីកយានជំនិះដើម្បីហែស័កសំបាញ់មិញនេះគឺយើងឃើញថាអ្វីដែលជាទង្វើរបស់រ៉ាស៊ូលឡោះសាឡាមដែលយោងតាមហេតុដែលនាំមកដោយសោប៊ឺនគាត់ថានៅពេលយើងធ្លាប់ចូលរួមការហែស័កសពនៅពេលនោះគេក៏មានគេយកសັດដើម្បីឲ្យលោកធ្វើជាយានជំនិះណាក្នុងកុំឲ្យលំបាកដល់លោកពេកប៉ុន្តែលោកប្រកែកមកអត់ជិះទេប៉ុន្តែដល់ពេលចប់ការងារកពុះហើយគេយកមកគឺលោកជិះលោកជិះដោយសារអីអញ្ចឹងមានបង្ហាញឲ្យឃើញថាពេលដែលហែសាក់សពជាការល្អដែរជាការប្រសើរគឺដែរប៉ុន្តែនៅក្នុងករណីចាំបាច់អានឹងយើងច្បាប់គេអនុគ្រោះព្រោះដោយសារភាពប្រសើរនេះហើយដែលនៅពេលយើងមកអសសាមលោកជ្រើសរើសយកអញ្ចឹងបានជាលោកមានប្រសាសន៍ថាអ៊ីណលម៉ាឡាអ៊ីកតាកានតាំស៊ីហ្វាលាំអគុនឡាអរគីបាវ៉ហុំយ៉ាំស៊ូណាwalamma dhahabu raqibtu មានន័យថានេះជាប្រសាសន៍របស់លោកថាពិតប្រាកដណាពពួកមឡាអ៊ីកាគេវាដើរដែរពេលដើរដែរហើយខ្ញុំមិនចង់ជិះទេពពួកមឡាអ៊ីកាដើរខ្ញុំក៏ទៅដើរប៉ុន្តែនៅពេលដែលវាចប់ទៅបាត់ខ្ញុំជិះនេះគឺជាប្រសាសន៍របស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាមអញ្ចឹងយើងឃើញថាគ្រប់ចំណុចទាំងអស់ដែលតកតូននឹងការរៀបចំសាកសពនេះគឺមានបង្ហាញដោយច្បាប់និយាយជារួមគឺប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមហើយបើអត់ពីរ៉ាស៊ូលសាឡាមបានបញ្ជាក់ប្រាប់ក៏ជាទង្វើធ្វើដោយសាហាបត្តិរបស់លោកដែលជាពិសេសគឺថ្នាក់ដឹកនាំទាំង4ខាលីហ្វាទាំង4ដែលមានអាប៊ូបាកាអ៊ូម៉ាត់អ៊ូស្មានអាលីហើយនិងបណ្ដាសាហាបត្តិទាំងអស់ជាងទាំងអស់នេះគឺបង្ហាញអំពីរបៀបរៀបចំនៃការរៀបចំរបស់សាសនាអ៊ីស្លាមសពរបស់សាសនាអ៊ីស្លាមខ្ញុំគិតថាខ្ញុំសូមចូលរួមបនិច្ចដោយសារថាទុកពេលវេលាឲ្យឧស្តាតមូសាបន្តទៅទៀតព្រោះយើងឃើញថាបើសិនជាយើងនិយាយឲ្យលម្អិតវាច្រើនមិនអាចថានេះទេថ្ងៃលោកមិនអាចថាអស់បានទេដែលសារពេលវេលារបស់យើងខ្លី Hadha wa sallallahu nabi yina Muhammad wa ala alihi wa sahbihi ajma'in Assalamu alaikum wa rahmatullahi ta'ala wa barakatuh Wa alaikum salam wa rahmatullahi wa barakatuh Alhamdulillah នៅសូមគ្រប់ថ្លែងនគុណចំពោះ Ustaz Ghazali ដែលចូលរួមចែករំលែកនៅចំណេះដឹងតកតងនឹងការសែងនិងហែសាកសពឃើញថាអ្វីដែលសាស្ត្របានលើកឡើងច្រើនចំណុចមែនទែនតែខ្ញុំចាប់អារម្មណ៍ចំណុចមួយដែលការបង្ហែការរៀបចំសាកសពតាមការសង្កេតរបស់ខ្ញុំទៅតាមសហគមន៍ទៅតាមតំបន់មួយមួយហ្នឹងយើងឃើញបងប្អូនយើងមួយចំនួនលោកមានការធ្វេសប្រហែសយ៉ាងម៉េចគ
ាត់នៅពេលដែលឮដំណឹងថាមានបងប្អូនអ្នកក្នុងអ្នកស្រុកអ្នកភូមិទទួលមរណភាពគឺគាត់ខ្នះខ្នែងគាត់ជួយអស់ពីដៃពីជើងមែនទែនទាំងការជីករដៅជីកភ្នោទាំងការរៀបចំយោអីវ៉ាន់នេះរោអីវ៉ាន់នោះក៏ប៉ុន្តែនៅពេលដែលសែងសាកសពទៅដល់មិសិតទៅដល់កន្លែងដែលត្រូវសាឡាតថ្វាយបង្គំថាសម្យ៉ាងឲ្យសាឡាតឲ្យសាកសពនោះពួកគាត់បែរជាងាកថយក្រោយទៅវិញខ្ញុំគិតថានេះវាជាចំណុចមួយខ្វះខាតប្រសិនបើគាត់រៀបចំអាចថាជាហេតុផលខ្លះគាត់ថាខ្ញុំអត់ចេះខ្ញុំអត់ទាន់បានរៀនក៏ប៉ុន្តែខ្ញុំគិតថាវាមិនមែនជាការលំបាកណាស់ណាទេជាពិសេសសម័យកាលនៅពេលបច្ចុប្បន្នយើងឃើញថាកូនចៅរបស់យើងក្មួយក្មួយលោកគ្រូឬក៏អ្នករៀនដែលគាត់ចេះហ្នឹងច្រើនមែនទែនហើយការថ្វាយបង្គំនេះទៀតមិនពិបាកទេជាដូចជាចាំមើលដូចអ្វីដែលឧស្សាហ៍មូសាគាត់នឹងលើកឡើងបន្តិចទៀតអញ្ចឹងវាជាចំណុចមួយដែលខ្ញុំឃើញថាគួរឲ្យសោកស្ដាយដែលគាត់ប្រឹងប្រែងធ្វើច្រើនក៏ប៉ុន្តែគាត់ខ្វះត្រង់ចំណុចបន្តិចបន្តួចដូចជាការចូលរួមសាឡាតឲ្យសាកសពនេះអញ្ចឹងជាការធ្វើប្រហែសមួយអញ្ចឹងដើម្បីកុំឲ្យពេលវេលាវាអូបន្លាយយូរខ្ញុំសូមក្រុមជើងយសាមូសាប៊ីនអាហ្មាត់ដើម្បីចូលរួមចែករំលែកនៅចំណេះដឹងរបស់អ៊ីស្លាមរបស់យើងទាក់ទងនឹងប្រធានបទគឺការសាឡាតឲ្យសាកសពនៅពេលនេះសូមក្រុមជើងយសាالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته السلام عليكم السلام عليكم الأستاذ عثمان قدرتي أستاذ غزالي لبعنا جوروم جارم ليك شباب إسلام مجمنون دوتي كارم لك مجمنون តើតើនៅច្បាប់អ៊ីស្លាមនៅក្នុងការងារមួយចំនួនតើតើនឹងការរៀបចំសពរបស់យើងអញ្ចឹងខ្ញុំក៏សូមចូលរួមបន្តិចតើតើនឹងច្បាប់មួយចំនួននៅក្នុងសាសនាអ៊ីស្លាមតើតើនឹងការរៀបចំសាកសពនេះគឺបញ្ហាតើតើនឹងការសាឡាតឲ្យសពអញ្ចឹងការសាឡាតឲ្យសពនេះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងវាគឺជាហ្វារ៉ាឌូគីហ្វាយ៉ាមានន័យថាវាជាកាតព្វកិច្ចប៉ុន្តែមិនមែនជាកតាបកិច្ចឬគ្រប់បុគ្គលទេកតាបកិច្ចនេះជាកតាបកិច្ចរួមដែលកាលណាមានអ្នកខ្លះទៅបំពេញគឺវារួចកតាបកិច្ចនេះទាំងអស់គ្នាប៉ុន្តែបើសិនបើអត់មានអ្នកទៅបំពេញវាខ្លះក្នុងចំណោមអ្នកអ៊ីស្លាមបាបកម្មមកវាគឺធ្លាក់លើអ្នកអ៊ីស្លាមទាំងអស់គ្នាហើយកតាបកិច្ចនេះគឺទៅលើបុរសនិងស្ត្រីយើងឃើញថាសាឡាតយានាហ្សាឬក៏សាឡាតអ៊ីសាបនេះគឺជាប្រការដែលគេប្រើជាហ្វារ៉ាឌូគីហ្វាយ៉ាទៅលើបុរសនិងស្ត្រីហើយយើងឃើញថាជាបញ្ហាមួយដែលគួរឲ្យសោកស្ដាយដែរដែលយើងពិនិត្យមើលឃើញថាស្ត្រីខ្លះឬក៏នៅក្នុងស្រុកភូមិខ្លះពេលមានមាយាទស្លាប់ជួនកាលអ្នកខ្លះជាសាច់ញាតិទៀតក៏សម្រក់ទឹកភ្នែកអាណិតសាច់ញាតិរបស់គាត់ដោយសារការអាឡោះអាល័យពេលដែលបែកគ្នាប៉ុន្តែនៅពេលដែលគេយកមាយាទនោះទៅសាឡាតគាត់អត់សាឡាតសម្បីតែនៅលើផ្ទះរបស់គាត់គាត់អត់សាឡាតឲ្យគាត់សម្រក់ទឹកភ្នែកកន្លែងនេះមានន័យថាជាកង្វះខាតដែលអាចមកពីគាត់មិនចេះសាឡាតឬក៏អ្នកខ្លះគាត់ធ្វើប្រហែសឬក៏គាត់អត់ដឹងហគុំទៅទៅនឹងការសាឡាតឲ្យមាយាទនេះវាគឺត្រូវគេប្រើមិនថាបុរសឬស្ត្រីនោះទេមានន័យថាវាជាកតាបកិច្ចជាហ្វារ៉ាឌូគីហ្វាយ៉ាដូចគ្នាហើយមានមាយាទពីរប្រភេទដែលមិនវយបសាឡាតឲ្យទេទី1គឺចំពោះក្មេងដែលមិនតាន់គ្រប់អាយុហើយទី2គឺអ្នកដែលស្លាប់សាហ៊ីតអ្នកដែលស្លាប់ក្នុងសមរភូមិដើម្បីបុព្វហេតុអល់ឡោះសុផានូតាឡាមួយយ៉ាងពីរប្រភេទនេះគឺមិនវយបសាឡាតឲ្យទេប៉ុន្តែពាក្យថាមិនវយបមិនមែនជាកតាបកិច្ចដែលត្រូវសាឡាតឲ្យមិនមែនបានន័យថាសាឡាតឲ្យអត់សះឬក៏អត់ត្រឹមត្រូវនោះទេ
គេប្រើប៉ុន្តែការប្រើនេះគឺមិនក្នុងលក្ខណៈវយ័បមានន័យថាការសឡាត់មយ័តឲ្យក្មេងគឺមិនមែនជាវយ័បទេប៉ុន្តែបកតសឡាត់ឲ្យគឺជាការភាសាហើយវាសាសមានន័យថាវាសាសព្រោះក្មេងគាត់អត់ទាន់មានបាបកម្មណាដែលត្រូវគេដាក់ទោសលើគាត់ទេហើយនៅក្នុងការសឡាត់មយ័តនេះគឺមានការសុំតអាឲ្យគាត់ឲ្យអភ័យទោសឲ្យគាត់ជាមន្តីនៅក្នុងអ៊ីស្លាមមិនដាក់កាតព្វកិច្ចឲ្យសាឡាតឲ្យវិយទេប៉ុន្តែបើសាឡាតឲ្យគឺសាសគឺសាសទី2គឺអ្នកដែលស្លាប់ស ਹੀ តអ្នកដែលស្លាប់នៅក្នុងសមរភូមិដើម្បីបុព្វហេតុអល់ឡោះស៊ុបហានាហ៊ូវតាឡាគាត់ក៏មិនវយបសាឡាតឲ្យគាត់ដែរប៉ុន្តែប្រសិនបើអ្នកអ៊ីស្លាមសាឡាតឲ្យគាត់គឺជាការល្អប្រសើរមានន័យថាវាសាសវាត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមរបស់យើងចំពោះក្មេងកាលណាគេប្រតិបត្តិដល់សាឡាតឲ្យគាត់ដូចបានបញ្ជាក់អម្បញ្ញមិញទោះជាមិនមែនជាកាតព្វកិច្ចប៉ុន្តែវាជាការល្អប្រសើរហើយក្មេងដែលសូម្បីតែទារកដែលរលូតក៏យើងជាអ្នកអ៊ីស្លាមក៏បីរៀបចំកាហ្វានឲ្យគាត់ងូតទឹកឲ្យគាត់កាហ្វានឲ្យគាត់ហើយសាឡាតឲ្យគាត់ដែរប្រសិនបើក្មេងនោះគឺគាត់មានអាយុចាប់ពី4ខែនៅក្នុងផ្ទៃម្ដាយឡើងមានន័យថានៅពេលដែលគាត់មានជីវិតព្រោះនៅក្នុងហាឌីសសហាយបានបញ្ជាក់ប្រាប់ថាអឡោះសឡាបញ្ចូលជីវិតនៅពេលដែលក្មេងនោះមានអាយុ4ខែមានន័យថា40ថ្ងៃ3ដងអញ្ចឹងបើសិនបើក្មេងនោះរលូតមុនពេលដែលគាត់មានអាយុ120ថ្ងៃមានន័យថានៅក្នុងអ៊ីស្លាមគឺមិនតម្រូវឲ្យងូតទឹកកាហ្វិនឬក៏សាឡាតឲ្យគាត់ទេប៉ុន្តែបើសិនបើគាត់រលូតក្រោយពេល120ថ្ងៃហ្នឹងមានន័យថា4ខែហ្នឹងគឺអ្នកអ៊ីស្លាមត្រូវងូតទឹកឲ្យគាត់កាហ្វានឯកតហើយសាឡាតឯកតប៉ុន្តែការសាឡាតដោយបានបញ្ជាក់ប្រាប់រួចមិនវិញគឺមិនមែនជាកតាបកិច្ចទេប៉ុន្តែយើងឃើញថាជាប្រការល្អប្រសើរនៅក្នុងសាសនាអ៊ីស្លាមរបស់យើងបញ្ហាទី2តើតើនៅការសាឡាតឯមយ៉ាត់នេះចំពោះមយ៉ាត់ដែលត្រូវគេអនុវត្តទោសលើគាត់មានន័យថាមយ៉ាត់ដែលគាត់បានសាងនៅទោសកំហុសនៅក្នុងឌុនយ៉ាដូចជាកាស៊ីណូដូចជាទោសកំហុសផ្សេងផ្សេងទៀតហើយគេអនុវត្តទោសលើគាត់រហូតដល់គាត់ដល់ថ្នាក់ស្លាប់នៅក្នុងសាសនាអ៊ីស្លាមគឺត្រូវសាឡាតឲ្យគាត់ដែរមានន័យថាទោះជាគាត់មានកំហុសប៉ុន្តែគាត់ទទួលទោសរបស់គាត់ហើយមានន័យថាកំហុសរបស់គាត់គឺត្រូវបានលុបលាងហើយនៅសម័យកាលនប៊ីសាឡាឡាអ៊ីស្លាមមានស្ត្រីម្នាក់ពីគាត់សម្ពន្ធជូហៃណាដែលគាត់បានស៊ីណាហើយគាត់បានបញ្ជូននប៊ីសូមឲ្យនប៊ីសាឡាឡាអ៊ីស្លាមអនុវត្តទោសលើគាត់ពេលនោះនប៊ីបានអនុវត្តទោសលើគាត់ហើយក្រោយពេលដែលគាត់ទទួលមរណភាពនៅពេលនោះនប៊ីបានសាឡាតមយ៉ាត់ឲ្យគាត់ទៅពេលនោះសាហាបាត់បានសួរនប៊ីហើយសាហាបាត់ម្នាក់នោះគឺឧមរ-អ៊ីបនុ-ខត្តាប់រ៉ាឌីអាឡោះអានូក៏បានសួរនប៊ីថារ៉ាសូលុល្លោះ ស.ស.តើលោកសាឡាតឲ្យនាងឬខណៈពេលនេះបានស៊ីណាមានន័យថានាងបានប្រព្រឹត្តនៅទង្វើខុសឆ្គងទង្វើអសីលធម៌ដ៏ធំមួយតើលោកប្រតិបត្តិសាឡាតឲ្យនាងទៀតឬយ៉ាងម៉េចនៅពេលនោះរ៉ាសូលបានតបទៅកាន់ឧមរ-អ៊ីបនុ-ខត្តាប់វិញថាلقد تابت توبة لو قسمت بين 70 من أهل المدينة لوسعتهم وهل وجدت توبة أفضل من أن جادت بنفسها لله تعالى من إتها قد بقاتنا قد كي بان توبت لكا توبت موي دال قد بقات دامين لأ كنا ثم تين وصن با كي بان جاي توبت بقات دلو منو جد سبنة نينة مدينة توبت نكو كروب كرون سمرا بوكي ហើយតើអ្នកមានបានឃើញទេថាមាននរណាដែលទៅបាត់ល្អជាងអ្នកដែលគាត់មកលះបង់ខ្លួនប្រាណរបស់គាត់លះបង់អាយុជីវិតរបស់គាត់ដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចេះឃើញថាត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់ថាចំពោះអ្នកដែលមានទោសហើយត្រូវគេអនុវត្តទោសគ
ទោះជាទោសកំហុសរបស់គាត់ធ្ងន់ធ្ងរដល់ថ្នាក់ថាត្រូវប្រហារជីវិតក៏ក្រោយពេលដែលគាត់ស្លាប់គឺអ្នកអ៊ីស្លាមអាចប្រតិបត្តិសាឡាតឲ្យគាត់បានធម្មតាមានន័យថាអ្នកអ៊ីស្លាមអាចប្រតិបត្តិសាឡាតឲ្យគាត់បានដូចធម្មតាដូចអ្នកធម្មតាហើយបញ្ហាមួយទៀតចំពោះអ្នកដែលសាងបាបកម្មធំផ្សេងៗឃើញថាអ្នកហ្វាសេឧទាហរណ៍ឬជាអ្នកដែលបោះបង់ចោលការបួសខែរ៉ូម៉ាដនអ្នកដែលគាត់បោះបង់ចោលសកាតឧទាហរណ៍ដែលជាបាបកម្មធំធំប្រសិនបើគាត់ស្លាប់នៅក្នុងសាសនាឥស្លាមគឺយើងត្រូវប្រតិបត្តិសាឡាតឲ្យគាត់ធម្មតាមានន័យថាយើងត្រូវប្រតិបត្តិសាឡាតឲ្យគាត់ធម្មតាប៉ុន្តែត្រង់កន្លែងនេះអ៊ុលម៉ាឥស្លាមបានរំលឹកថាមិនត្រឹកមិនក៏បីប្រកាសអ្នកចេះដឹងអ្នកដែលមានមុខមាត់អ្នកដែលជាអ្នកដឹកនាំមិនក៏បីប្រកាសឲ្យគេមកសាឡាតឲ្យគាត់ជាលក្ខណៈអកថាពេទេគឺជាការពមានដល់អ្នកផ្សេងដែលធ្វើខុសព្រោះនប៊ីសាឡាសឡាមធ្លាប់ពេលគេយកអជាណាសាមកមានន័យថាពេលគេយកមយិតមកនៅពេលសាឡាមសួរពីស្ថានភាពរបស់គាត់នៅពេលគេឆ្លើយថាមយ៉ាត់នឹងល្អនៅពេលប្រតិបត្តិសាឡាតឲ្យប៉ុន្តែនៅពេលដែលគេឆ្លើយថាមយ៉ាត់នោះអត់ល្អវិញនៅពេលឲ្យសាហ្វាថាឲ្យពួកអ្នកជួយពួកអ្នកសាឡាតឲ្យគាត់ចុះមានន័យថានៅពេលខ្លួនឯងឲ្យសាឡាតឲ្យទេអញ្ចឹងត្រង់កន្លែងនេះយើងឃើញថាចំពោះអ្នកដែលគាត់សាងនៅបាបកម្មធំចំពោះអ្នកដែលគាត់ប្រព្រឹត្តនៅទង្វើហ្វាសិកផ្សេងគ្រប់គ្រាន់ហើយដែលអ្នកអ៊ីស្លាមខ្លះគាត់ប្រតិបត្តិសាឡាតឲ្យគាត់ហើយមិនចាំបាច់អ្នកដែលល្អល្អអ្នកដែលមានឋានៈខ្ពង់ខ្ពស់អ្នកដែលជាអ្នកចេះដឹងគឺគាត់មិនប្រតិបត្តិសាឡាតឲ្យជាការពមៀនសម្រាប់អ្នកនឹងមានន័យថាគាត់ទុកឲ្យអ្នកផ្សេងខ្លះដែលលំពេញនៅកាតព្វកិច្ចហ្នឹងគឺគ្រប់គ្រាន់ហើយប៉ុន្តែបើសិនជាគាត់សាឡាតឲ្យក៏មិនបញ្ហាដែរមិនបញ្ហាដែរប៉ុន្តែអ្វីដែលអ៊ុលម៉ាអ៊ីស្លាមរំលឹកគឺផ្អែកលើហាឌីសនប៊ីហើយវាជាការពមៀនដល់អ្នកដែលនៅរស់ដែលធ្វើខុសដើម្បីគាត់បោះបង់ចោលបកការខុសឆ្គងរបស់គាត់ដើម្បីគាត់បោះបង់ចោលបកការខុសឆ្គងរបស់គាត់មានបញ្ហាមួយទៀតចំពោះអ្នកដែលគាត់មកដល់មិនតន់សាឡាតឲ្យមួយយត់ហើយត្រូវគេកូវរួចយើងឃើញថាមានអ្នកខ្លះដែលគាត់នៅឆ្ងាយគាត់មកដល់មកសិរះមយ៉ាត់ហ្នឹងមកដល់គេកូវរួចអញ្ចឹងគាត់អាចប្រតិបត្តិសាឡាតឲ្យបាននៅទីកូវរបស់គាត់មិនបញ្ហាទេគឺគាត់អាចប្រតិបត្តិសាឡាតឲ្យបានទោះជាក្រោយពេលគេកូវរហើយក៏ដោយគឺមិនបញ្ហាទេយើងឃើញថាវាជាកំហុសមួយដែរដែលនៅក្នុងស្រុកភូមិខ្លះអ្នកខ្លះគាត់ដោយសារការរងចាំនៅឆ្ងាយគាត់ពន្យាពេលកូវរមយ៉ាត់ហ្នឹងគាត់ពន្យាពេលបចុះមយ៉ាត់ហ្នឹងយូរយើងឃើញថាការណាការពន្យាអាចបង្កមតរដ្ឋបង្កគ្រោះថ្នាក់ដល់អ្នកដែលកំពុងតែរងចាំអ្នកខ្លះគាត់មានការបញ្ញាប់គាត់មកដល់កន្លែងសាឡាតចេះអ្នកខ្លះទៀតគាត់មិនតន់មកដល់អញ្ចឹងកាលណារងចាំអ្នកនៅឆ្ងាយបង្កផលប៉ះពាល់ដល់អ្នកនៅជិតកាលនេះគឺមិនត្រូវរងចាំទេមានន័យថាគាត់យើងអាចប្រតិបត្តិសាឡាតហើយអ្នកនៅឆ្ងាយកាលណាគាត់មកក្រោយគឺគាត់ប្រតិបត្តិសាឡាតតាមក្រោយគាត់ប្រតិបត្តិសាឡាតតាមក្រោយទោះបីក្រោយពេលគេកបូរក៏នៅក្នុងសាសនាឥស្លាមអនុញ្ញាតឲ្យសាឡាតបានដែរប៉ុន្តែបើសិនបើការរងចាំនោះមិនប៉ះពាល់មិនបញ្ហាទេតែគាត់រងចាំសាឡាតទាំងអស់គ្នាហើយតទៅនឹងការសាឡាតឲ្យមួយយត់នេះដែរមានបញ្ហាមួយយើងឃើញថាបើសិនបើមួយយត់នោះស្លាប់នៅលើទឹកដីដែលគ្មានអ្នករៀបចំកាហ្វានឲ្យគាត់ងូតទឹកឲ្យគាត់ឬក៏កបូរគាត់ឬក៏សាឡាតឲ្យគាត់កាលនេះនៅក្នុងសាសនាឥស្លាមអនុញ្ញាតឲ្យប្រតិបត្តិសាឡាតមួយយត់ក៏អេបឲ្យគាត់មានន័យថាសាឡាតឲ្យគាត់
សាឡាត់មយ៉ាត់ឲ្យគាត់ទោះជាគ្មានវត្តមានមយ៉ាត់នោះគ្មានវត្តមានសពនោះនៅខាងមុខក៏មិនបញ្ហាដែរក៏មិនបញ្ហាដែរប៉ុន្តែយើងឃើញថាយើងក៏បីស្វែងយល់ឲ្យបានច្បាស់ទៅតទៅនឹងបញ្ហាហ្នឹងមានបងប្អូនយើងខ្លះគាត់ឲ្យតែមានបងប្អូនស្លាប់ក៏ទៀមទាអ្នកដែលនៅឆ្ងាយដែលមិនបានមកចូលរួមសាឡាត់សពហ្នឹងឲ្យគេសាឡាត់មយ៉ាត់ក៏អេមានន័យថាសាឡាត់សពដែលគ្មានវត្តមានសពនៅខាងមុខឲ្យបងប្អូនរបស់គាត់យើងឃើញថាកន្លែងនេះគឺអត់ត្រឹមត្រូវទេនៅក្នុងឆាកជីវិតនប៊ីនប៊ីយូមុហាម៉ាត់សាឡាឡាមប្រតិបត្តិសាឡាត់មយ៉ាត់ក៏អេឲ្យតែបារោះម្នាក់ទេតាមខ្ញុំដឹងយោងតាមហាឌីសសោះហើយគឺនប៊ីសាឡាត់មយ៉ាត់ក៏អេឲ្យតែស្ដេចនយ៉ាស៊ីម្នាក់ទេចឹងក្រោយពេលសិក្សាសួរថាហេតុអីហេតុផលអីដែលនប៊ីសាឡាឡាមប្រតិបត្តិសាឡាត់ឲ្យស្ដេចនយ៉ាស៊ីយើងឃើញថាទី1ដោយសារស្ដេចនយ៉ាស៊ីជាអ្នកមានគុណសម្បត្តិធំធេងនៅឥស្លាមគាត់ជាអ្នកដឹកនាំកំពូលមានន័យថាគាត់ជាអ្នកដឹកនាំធំរបស់ប្រទេសនៅហាបាសាហើយទី2គាត់មានគុណបំណាច់ធំលើអ្នកឥស្លាមពេលដែលអ្នកឥស្លាមហ៊ីជ្រោះទៅហាបាសាគាត់ការពារក្នុងដំណាក់កាលហ្នឹងចុះឥឡូវឥស្លាមយកហេតុផលទី1គឺកាលណាអ្នកដឹកនាំនឹងជាស្ថិតនៅក្នុងភេទអ្នកដឹកនាំកំពូលហើយគាត់ជាអ្នកដឹកនាំដែលអដលអយុត្តិធម៌ហើយដែលផ្ដល់ផលប្រយោជន៍លើសលប់ដល់អ្នកឥស្លាមកាលនេះគឺអ្នកឥស្លាមអាចប្រតិបត្តិសាឡាតមួយយប់ក៏អីបែគាត់បានហើយលក្ខខណ្ឌទី2យើងឃើញថាស្ដេចនយ៉ាស៊ីក៏ស្លាប់នៅលើទឹកដីដែលអត់មានអ្នកសាឡាតឲ្យគាត់ទេអញ្ចឹងកាលនេះអូឡាមឥស្លាមក៏ថាកាលណាអ្នកឥស្លាមដែលគាត់ស្លាប់នៅលើទឹកដីដែលគ្មានអ្នកឥស្លាមសាឡាតឲ្យគាត់មានន័យថាគ្មានអ្នកឥស្លាមសាឡាតឲ្យគាត់នៅលើទឹកដីដែលគាត់ស្លាប់នោះមិនបញ្ហាទេដែលអ្នកនៅប្រទេសផ្សេងដែលទូលដំណឹងនឹងគាត់សាឡាតឲ្យគាត់ប៉ុន្តែជាពួកអ្នកឥស្លាមដែលគាត់មិនបំពេញលក្ខខណ្ឌនឹងអ្នកឥស្លាមខ្លះគាត់ស្លាប់មានអ្នកសាឡាតមួយយ៉ាងឲ្យគាត់ទោះបីតិចតួចក៏ដោយមានអ្នកសាឡាតឲ្យគាត់ហើយចឹងគ្រប់គ្រាន់ហើយមិនចាំបាច់សាឡាតមួយយ៉ាងក៏ឲ្យគាត់ទេឬក៏អ្នកខ្លះគាត់មិនមែនជាអ្នកដែលមានគុណអំណាចលើសលប់លើឥស្លាមហើយគាត់ទៀមទាឲ្យគេសាឡាត់មួយយ៉ាងក៏អេបឲ្យបងប្អូនរបស់គាត់ទៀមទាកន្លែងនេះគឺអត់ត្រឹមត្រូវទេអញ្ចឹងយើងក៏បីស្វែងយល់អ្នកខ្លះគាត់អាចយល់ច្រឡំថាហេតុអីបានជាអ្នកនេះសាឡាត់ឲ្យហើយបងប្អូនរបស់គាត់មិនសាឡាត់ឲ្យអញ្ចឹងគាត់ត្រូវមើលថាតើបងប្អូនរបស់គាត់បំពេញលក្ខខណ្ឌត្រឹមត្រូវដូចអ្នកដែលនប៊ីសាឡាមប្រតិបត្តិសាឡាត់មួយយ៉ាងឲ្យដោយក៏អេដែលគ្មានវត្តមានមួយយ៉ាងឬអត់អញ្ចឹងកន្លែងនេះគឺយើងចាំបាច់ត្រូវតែស្វែងយល់ឲ្យបានច្បាស់តទៅនឹងបញ្ហាហ្នឹងមានបញ្ហាមួយទៀតដែលយើងក៏បីស្វែងយល់ដែរតទៅនឹងបញ្ហាសម្យ៉ាងមួយយ៉ាងនេះគឺហារ៉ាមអ្នកអ៊ីស្លាមសាឡាត់មួយយ៉ាងឲ្យអ្នកកាហ្វេអ្នកមិនមែនអ៊ីស្លាមនិយាយឃើញថានេះជាច្បាប់អ៊ីស្លាមអនុវត្តសម្រាប់តែអ្នកអ៊ីស្លាមនិយាយឃើញថាជាច្បាប់វិន័យក្នុងសាសនាអ៊ីស្លាមដែលអនុវត្តសម្រាប់តែអ្នកអ៊ីស្លាមទេអ្នកខ្លះគាត់អាចថាជាបងប្អូនរបស់គាត់ជាសាច់ញាតិរបស់គាត់ជាអ្នកជិតខាងរបស់គាត់ជាអ្នកដែលគាត់ស្គាល់គាត់អាចចង់សាឡាត់ឲ្យយើងឃើញថាគាត់ថាសាឡាត់ឲ្យទៅទោះបីដល់ក៏ដល់មិនដល់ក៏ហើយវាមិនចឹងទេច្បាប់អ៊ីស្លាមមិនមែនអនុវត្តតាមការយល់ឃើញរបស់យើងទេកាលណាអ៊ីស្លាមហាមនៅពេលដែលយើងធ្វើមានន័យថាយើងមានបាបកម្មយើងបំពានលើច្បាប់អ៊ីស្លាមមិនមែនបានន័យថាបងប្អូនរបស់គេអត់សាឡាត់ឲ្យបងប្អូនរបស់យើងសាឡាត់ឲ្យមិនចឹងទេព្រោះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ច្បាស់នៅក្នុងគម្ពីរអល់កុរអានថាولا تصلي على احد منهم مات ابدا من يتاجون او محمد قم صلاه لبقولنا منا ني ពួកគេកាលណាក៏ស្លាប់កុំស្លាប់ដែរសោះ ولا تقوم على قبره انهم كفروا بالله ورسوله وماتوا وهم فاسقون ហើយជួនអ្នកកុំឈរនៅលើកបររបស់គេប្រកបណោះពួកគេជាអ្នកប្រឆាំងនឹង Allah និង Rasul ហើយពួកគេបានស្លាប់ក្នុងនាមជាអ្នកដាល់ហ្វាសិកជាអ្នកដាល់ល្មើសនឹងបទបញ្ជារបស់ Allah Subhanahu Taala ច
ឹងត្រង់កន្លែងយើងក៏បីស្វែងយល់ថាការប្រតិបត្តិសាឡាតឲ្យសពការសុំទូអាអល់ឡោះឡាអនុតសាឡាញ់សពនេះគឺអនុវត្តបានតែចំពោះសពដែលជាអ្នកអ៊ីស្លាមទេចំពោះអ្នកដែលមិនមែនអ៊ីស្លាមគឺអ្នកអ៊ីស្លាមមិនអាចសាឡាតឲ្យបានទេព្រោះនេះគឺជាច្បាប់អ៊ីស្លាមដែលយើងអនុវត្តនៅក្នុងសាសនាអ៊ីស្លាមចំពោះតែអ្នកអ៊ីស្លាមប៉ុណ្ណោះតើតើនឹងការសាឡាតមួយយ៉ាងនេះជាធម្មតាគឺយើងប្រតិបត្តិសាឡាតជាលក្ខណៈជាម៉ាអាមានន័យថាជាលក្ខណៈរួមគ្នាដោយដែលនបីសសាឡាមតែងអនុវត្តវាហើយមិនបញ្ហាទេការអនុវត្តជាលក្ខណៈឯកជនម្នាក់ម្នាក់ឯងគឺឃើញថាជាប្រការដែលគេអនុញ្ញាតប៉ុន្តែដែលសុនណាដែលល្អគឺការអនុវត្តវាជាលក្ខណៈជាម៉ាអាហើយនៅក្នុងពេលរៀបចំសាហ្វគឺសុនណាតរៀបចំជា3សាហ្វឡើងមានន័យថាជា3ជួរឡើងបើសិនបើអាចជួយបានបើសិនបើមានបញ្ហាទេគឺគាត់បីរៀបចំជា3ជួរឡើងនៅក្នុងករណីដែលមានមយិតច្រើនឧទាហរណ៍ដែលត្រូវសាឡាតក្នុងពេលតែមួយអ្នកឥស្លាមគាត់អាចសាឡាតម្ដងមួយអានឹងសាសជាកម្រិតដែលអាចជួយបានប៉ុន្តែគាត់ក៏អាចសម្យ៉ាងមយិតទាំងអស់នោះក្នុងពេលតែមួយដែរមានន័យថាទោះបី10នាក់ក៏ដោយ20នាក់ក៏ដោយសពនឹងក៏អាចសាឡាតម្ដងគឺទាំងអស់ប៉ុន្តែក្រណ្ដការរៀបចំគឺត្រូវរៀបចំឲ្យបានត្រឹមត្រូវទីតាំងអ៊ីម៉ាំគឺត្រូវឈោមនឹងក្បាលរបស់មយិតប្រុសហើយបើមយិតស្រីគឺពាក់កណ្ដាលខ្លួនអញ្ចឹងបើសិនបើមយិតច្រើននឹងមានមយិតច្រើនដែលយើងត្រូវសម្ញាក្នុងពេលតែមួយយើងរៀបចំធ្វើម៉េចមយិតជាបរោះនឹងឲ្យក្បាលរបស់គាត់នៅចំទីតាំងរបស់អ៊ីម៉ាំឈោមនឹងអ៊ីម៉ាំហើយមានសតិយើងរុញឲ្យហួសបន្តិចធ្វើម៉េចឲ្យពាក់កណ្ដាលខ្លួនរបស់គាត់នៅចំក្បាលរបស់មយិតប្រុសនឹងដើម្បីឲ្យទីតាំងរបស់អ៊ីម៉ាំត្រូវទាំងទីតាំងមយិតបរោះនឹងស្រីហើយគួររៀបចំមយិតបរោះនឹងគឺចិត្តអ៊ីម៉ាំទោះជាក្មេងក៏ដោយរៀបចំបន្ទប់នឹងឲ្យស្ត្រីគឺរៀបចំនៅខាងគីបឡាត់មានន័យថាយើងរៀបចំរបៀបនេះហើយដាក់ទីតាំងវានេះមានន័យថាអាចខាងស្ត្រីក៏ទៅហួសក្បាលបរោះបន្តិចដើម្បីឲ្យទីតាំងអ៊ីម៉ាំពេលដែលចូលទៅគឺត្រូវទីតាំងទាំងអស់មានន័យថាទីតាំងរបស់បរោះហើយនិងទីតាំងរបស់មយិតដែលជាស្ត្រីហើយការប្រតិបត្តិសាឡាតមយិតនេះគឺអាចសាឡាតនៅម៉ាស្យិតមានន័យថាការសាឡាតនៅម៉ាស្យិតសាប៉ុន្តែជាការបសារគឺសាឡាតនៅទីកន្លែងសាឡាតដែលថាមូសាឡាមានន័យថាកន្លែងសាឡាតក្រៅពីម៉ាស្យិតព្រោះថានប៊ីមូហាម៉ាត់សាឡាមលោកតៃប្រតិបត្តិសាឡាតមយិតនេះនៅមូសាឡាមានន័យថានៅទីកន្លែងសាឡាតដែលគេបានរៀបចំនៅជាប់ម៉ាស្យិតដដែលនៅខាងទិសបាគៀដូចជាអល់ហាហ្វីសគាត់បានបញ្ជាក់ប្រាប់អិនមូសាឡាជាណាហ្សាកានឡាសិកានពីម៉ាស្យិតនប៊ីសាឡាឡាហ៍សាឡាមពីណាហ៊ីយ៉ាជីហ៍ទិលម៉ាស្រិកមានន័យថាមូសាឡាមានន័យថាកន្លែងសាឡាតយ៉ាណាហ្សានៅសម័យកាលនប៊ីគឺនៅជាប់នឹងម៉ាស្យិតនប៊ីខាងទិសខាងកើតហើយគាត់បានមានប្រសាសន៍នៅក្នុងកន្លែងផ្សេងទៀតថាវលមូសាឡាឡាឌីកានយុសលា عنده العيد វលកានយុសលី عنده العيد វលជាណាអ៊ីសហ៊ូមីនណាហ៊ីយ៉ាទីបាគីអលហ្គារកាត់អលហាហ្វីសក៏បានបញ្ជាក់ប្រាប់នៅក្នុងគីតាហ្វាតុលបារីនៅកន្លែងមួយផ្សេងទៀតថាមូសាឡាដល់នប៊ីប្រតិបត្តិសាឡាតថ្ងៃរយៈហើយនឹងសាឡាតយ៉ាណាហ្សាសាឡាសាបនោះគឺនៅទិសខាងបាគីអ៍ហ្គារកាត់ឬខាងបាគីអ៍ហ្គារកាត់ចុះនេះជារបៀបរបបមួយចំនួននៃការរៀបចំនៅក្នុងការសាឡាតឲ្យមយិតមានបញ្ហាមួយទៀតគឺតកតងនឹងរបៀបនៅក្នុងការប្រតិបត្តិសាឡាតមានថារសាពេលវេលាខ្លីយើងអាចរំលឹកដោយសង្ខេបតទៅរបៀបរបបនៃការសាឡាតចឹងទី1យើងឃើញថាសាឡាតមយិតយោងតាមទស្សនៈរបស់អ៊ុលម៉ាហ្វិកច្រើនគឺមាន4តកបៀរមានន័យថាមានរកោសយោទេគឺមានការតកបៀរ4ប៉ុន្តែមានអ៊ុលម៉ាខ្លះគាត់ថាមានលើសនឹង
មាន5រហូតដល់9តក្កវិរគឺសាសទោះជាទស្សនៈអលមៈពិចារណានេះថាពិចារណាយើងដឹងត្រឹម4តក្កវិរប៉ុន្តែករណីដែលយើងឃើញបងប្អូននេះខ្លះក៏តក្កវិរលើសពី4ដល់អ្នកខ្លះ5ឬរហូតដល់9គឺសាសពួកមានរិយវិយទាំងអស់មានរិយវិយដែលបញ្ជាក់ប្រាប់លើសពី4ហ្នឹងចំពោះអ្នកដែលក៏មិនដឹងទេមិនបញ្ហាទេតែក៏អនុវត្ត1ជាប្រចាំព្រោះថាអ្វីដែលនបីពិចារណាអនុវត្តគឺត្រឹម4តក្កវិរនេះឯងប៉ុន្តែពេលខ្លះនបីធ្លាប់តក្កវិរលើសពី4រហូតដល់9តក្កវិរនៅពេលដែលចាប់ផ្ដើមសម្យោគយើងរៀបមួយយ៉ាងដូចមិនមិញដូចបានពណ៌នារួចមានន័យថាទីតាំងរបស់មួយយ៉ាងមិនបញ្ហាទេដាក់ទៅទិសខាងណាមានន័យថាខាងជើងខាងត្បូងសំខាន់ទីតាំងរបស់អ៊ីម៉ាំគឺត្រូវឈរតម្រង់ទៅរកគីបឡាតហើយឲ្យចំក្បាលមួយយ៉ាងបរោះហើយនៅពាក់កណ្ដាលខ្លួនមានស្ត្រីនៅក្នុងអ៊ីស្លាមមិនមានផុសតាងត្រឹមត្រូវដែលកំណត់ថាត្រូវតែដាក់ក្បាលទៅខាងជើងឬក៏ខាងត្បូងអត់មានទេប៉ុន្តែសំខាន់ទីតាំងរបស់ម៉ាំនឹងអញ្ចឹងបញ្ហានេះជាបញ្ហាទលេដោយការវិជ្ជារបស់អលមៈឥស្លាមមានថាចង់ដាក់ទៅខាងណាក៏បានដែរមិនយត់ពួកអត់មានទីតាំងអត់មានអត្តលលសហើយត្រឹមត្រូវកំណត់ប៉ុន្តែសំខាន់ទីតាំងហ្មងគឺត្រូវឈរឲ្យត្រឹមត្រូវនៅពេលដែលប្រតិបត្តិសាឡាតអញ្ចឹងសម្យ៉ាងមួយយ៉ាងនេះគឺមាន4តក្កវិរចាប់ផ្ដើមតក្កវិរដំបូងគឺតក្កវិរអត្តអរមអល់ឡោះអក្បរហើយក៏នៀតមុននឹងក៏នៀតសាឡាតមួយយត់ហើយតក្កវិរជាមួយនឹងការលើក្តីការលើក្តីនៅពេលដែលតក្កវិរអត្តអរមនេះគឺឯកភាពអលមៈនៅក្នុងពេលសម្យ៉ាងមួយយត់ប៉ុន្តែការតក្កវិរ3ទៀតជាបញ្ហាកិលាអលមៈខ្លះគាត់ថាហាដេសហ្នឹងគឺសម្ដៅតែលើតក្កវិរតអរមទេ3ទៀតគឺអត់មានផុសតាងត្រឹមត្រូវប៉ុន្តែអលមៈជាច្រើនយល់ឃើញថាយើងក៏3តក្កវិរដូចគ្នាហាដេសនេះគឺទូទៅទាំងតក្កវិរតអរមនិងតក្កវិរផ្សេងអញ្ចឹងបញ្ហាជាបញ្ហាទលេខហើយជាពួកណាដែលគាត់តក្កវិរតអរមលើក្តីនៅក្នុងសារៈវិយត3ទៀតគាត់អត់តក្កវិរគឺឃើញថាសម្យ៉ាងវិយក៏សះហើយជាពួកណាដែលគាត់លើកគឺឃើញតែជាការបសារនៅក្នុងតក្កវិរ3ទៀតអញ្ចឹងបញ្ហានេះគឺជាបញ្ហាទលេខចឹងក្រោយពេលតក្កវិរតអរមសួរថាដូអាសិផ្ទះត្រូវសូត្រឬអត់នេះជាបញ្ហាខ្លះដែរប៉ុន្តែដែលត្រឹមត្រូវលើបញ្ហានេះគឺមិនចាំបាច់សូត្រទេដូអាសិផ្ទះព្រោះសម្យ៉ាងមួយយ៉ាងនេះគឺគេសម្រាលឲ្យដើម្បីធ្វើយ៉ាងណាឲ្យយើងរស់រាន់ក្នុងការកពុតមួយយ៉ាងឲ្យបានលឿនអញ្ចឹងដូអាសិផ្ទះអលមាខ្លះថាត្រូវសូត្រប៉ុន្តែទស្សនៈដែលហាក់មានលក្ខណៈរឿងមួយជាងលើបញ្ហានេះគឺមិនត្រូវសូត្រទេដូអាសិផ្ទះមានន័យថាចាប់ដើមអូឌូបីឡៃណេសតានីរ៉ាជីبسم الله الرحمن الرحيم សូត្រ فاتحه តែម្ដងបន្ទាប់ពីតក្កវិររតលអ៊ិហ្រាមហើយក្រោយមកគាត់តក្កវិរជាលើកទី2អញ្ចឹងដូចយើងនិយាយបាយមិញមិញថាតក្កវិរទី2នេះក៏អាចលើកដៃឬមិនលើកដៃមិនបញ្ហាទេជាបញ្ហាដាសាហើយគាត់បន្ទាប់ពីសូត្រ فاتحه សូមរំលឹកបកក្រោយបន្តិចសួរថាតើសូរៈក្រោយ فاتحه នេះត្រូវសូត្រឬអត់ចេះកន្លែងនេះអ្វីដែលមាននៅក្នុងទស្សនៈរបស់អលមនៅក្នុងមហាបទាំង4គឺមិនសុណាត់សូទេក្រោយ فاتحه ប៉ុន្តែមានអលមខ្លះគាត់ថាសូទព្រោះបើយើងពិនិត្យមើលលើបញ្ហានេះគឺមានដលលបញ្ជាក់ប្រាប់ដែរអញ្ចឹងការមិនសូទក៏មិនបញ្ហាដែរក្រោយ فاتحه ប៉ុន្តែការសូទគឺជាការបសារព្រោះហាដេសនោះគឺជាហាដេសដែលអាចអាមលបានមានន័យថាក្រោយពេលសូទ فاتحه គឺសូរ៉ោះនោះបើសូទក៏មិនបញ្ហាហើយបើមិនសូត្រក៏មិនបញ្ហាដែរអញ្ចឹងត្រង់បញ្ហានេះមានស្គរេរិកាពីអ៊ិបនុអ្បាសដែលបញ្ជាក់ប្រាប់ថានបីធ្លាប់សូត្រក្រោយពីហ្វាទីហាអញ្ចឹងទោះបីថាយមានស្គរេរិកាម្ដងពីរដងមានន័យថាជាទង្វើដែលអាចអនុវត្តបានដែរអញ្ចឹងក្រោយតក្កវិរជាលើកទី2គឺត្រូវសល្វាទៅជាមួយនបីយើងមូហាម៉ាត់សល្លឡអ៊ឡៃសាឡាមហើយក៏ឲ្យសូត្រអឡមសល្លឡអ៊ឡៃមូហាម៉ាត់វ៉អឡាអ៊ឡីមូហាម៉ាត់កាម៉ាសល្លៃតអ៊ឡៃអ៊ីប្រាហ៊ីមវ៉អឡាអ៊ីប្រាហ៊ីមអ៊ីននកាហ្មីឌុមជីដោយសល្វានៅក្នុងសាឡាតរបស់គាត់ឬក៏បកអត់ដឹងទេត្រឹមតែអល់ឡោះសាឡាឡាមូហាម៉ាត់វ៉អឡាអ៊ីលមូហាម៉ាត់និយាយថាសាឡាវ៉ាត់របស់គាត់ទម្រង់ណាមួយនេះទម្រង់សាឡាវ៉ាត់គឺគាត់អាចសូត្របាន
ហើយក្រោយមកគាត់តក្បៀតជាលើកទី3ក្រោយពេលតក្បៀតជាលើកទី3គឺគាត់សុំឌូអាឲ្យមួយយប់តាមទម្រង់ដែលមានពីនប៊ីមកយើងឃើញថាឌូអាមាន3 4របៀបយើងអាចថាអល់ឡោះមកហ្វិលឡូវ៉ារ៉ហាំហ៊ូវ៉ាហ្វីវ៉ាហ្វូអានហ៊ូរហូតដល់ចប់ឬក៏គាត់អាចសូត្រមុននឹងអល់ឡោះមកហ្វិលហៃណាមៃវ៉មៃណាវ៉មៃទីណាវ៉ស ਾਹ ីទីណាវ៉ហ្គៃបីណាវ៉ស ਗ ីរណាវ៉កាប៊ីរណាវ៉ដកាណាវ៉អ៊ុនសាណាហើយក៏បានសូត្រអល់ឡោះមកហ្វិលឡូវ៉ឬអល់ឡោះមកហ្វិលហាតាមយ៉ាត់ស្រីប្រោហើយមានតម្រងផ្សេងទៀតនៃទូអាឲ្យមួយយត់គឺគាត់អាចសុំបានមួយបញ្ហាទេរហូតដល់ចប់ហើយក្រោយពេលសូទូអាហ្នឹងរួចគាត់ចាក់ក្បៀរជាលើកទី4ហើយក្រោយពេលទៅក្បៀរលើកទី4មានអ៊លម៉ាខ្លះថាគាត់នៅរងចាំទេឲ្យសាឡាមប៉ុន្តែអ៊លម៉ាខ្លះគាត់ថាគាត់ក៏បីសូទនៅចន្លោះហ្នឹងមានន័យថាចន្លោះទៅក្បៀរទី4ហើយនឹងការឲ្យសាឡាមមកគាត់ដូចជាការសូត្រអល់ឡោះម៉ាឡាតាហ៊ីមណាអជរហូវ៉ាឡាតាហ្វទិនណាបាដាវ៉ាហ្វីលណាវ៉ាឡាបើគាត់សូត្រក៏មានបញ្ហាដែរប៉ុន្តែបើគាត់សូត្រក៏អត់អីដែរខ្លាញ់នឹងក្រោយទឹកវាទី4នៅចន្លោះរវាងទឹកវានិងការឲ្យសាឡាមមកគាត់ចឹងក្រោយមកគាត់ឲ្យសាឡាមមិនសិនបើគាត់សំយ៉ាងត្រឹម4ទឹកវាមិនសិនបើលើសហ្នឹងគឺគាត់ទឹកវាតទៀតហើយនិយាយថាចន្លោះទឹកវាគាត់អាចសុំទូអើនេះជាបញ្ហាទលេប៉ុន្តែជាទូទៅអ្វីដែលនាវីតែងធ្វើគឺត្រឹម4ទឹកវានេះឯងត្រឹម4ទឹកវានេះឯងជាពុម្ពមាយាដែលជាកូនក្មេងយើងឃើញថាដោយសារក្មេងក៏អត់មានបាបកម្មទេអញ្ចឹងនៅក្នុងការសុំទូអាឲ្យមាយាអល់ម៉ាខ្លះក៏ថាយើងមិនសូត្រអល់ឡោះមកហ្វីលឡូវ៉ារ៉ហាំហ៊ូអញ្ចឹងទេព្រោះថាហ្នឹងសុំអំពោតជាពុម្ពអ្នកដែលមានទុសាចាស់ក្មេងនៅគេអត់តន់យកទោសបីគាត់អញ្ចឹងដោយមានវិជ្ជាប្រាប់នៅក្នុងអរិយគឺសុំទូអាឲ្យឪពុកម្ដាយរបស់គាត់ដោយនាមវិជ្ជាប្រាប់ឲ្យអឡោះសាឡាហ្វីតឪពុកម្ដាយរបស់គាត់អណិតសាឡាឪពុកម្ដាយរបស់គាត់ហើយឡាមាខ្លះក៏បានគាត់ថាបើសិនជាសូត្រថាអឡោះម៉ាជអលូហ្វារ៉តានលីវ៉ាលីដៃវ៉ាឌូខរ៉ានវ៉ាសាឡាហ្វានវ៉ាអាជរ៉ានអឡោះម៉ាសកិលប៊ីហ៊ីមវ៉ាហ្សីណហ៊ូម៉ាវ៉ាអាឌីមប៊ីហ៊ីវ៊ូជូរ៉ហ៊ូម៉ាអឡោះម៉ាជអលូហ្វីកាហ្វាឡាតអ៊ីប្រាហ៊ីមវ៉ាអលហិកូប៊ីសាលីហ៊ីសាឡាហ្វីលមូមីនីនគាត់ថាបើសូត្ររហូតដល់ចប់ដូអាហ្នឹងគឺជាការល្អប្រសើរចុះឡាមាខ្លះក៏ថាអត់កំណត់ទេសំខាន់ដូអាឲ្យពុកម្ដាយគាត់នៅការអភ័យទោសវាអឡោះស្មឡាហើយនឹងរ៉ហ្មាត់បើសិនបើមយ៉ាត់នឹងជាមយ៉ាត់ក្មេងជាមយ៉ាត់កូនក្មេងចឹងនេះជាសេចក្តីសំខាន់មួយចំនួនតទៅនឹងសាឡាតឲ្យមយ៉ាត់យើងឃើញថារបៀបរបបសាឡាតឲ្យមយ៉ាត់គឺងាយស្រួលបំផុតបើសិនបើយើងអត់រំលឹកបញ្ហាខ្លាប់យើងថាត្រឹមតែ4តកវៀតចាប់ដើមដំបូងតកវៀតរតអេហ្រ៉ាមហើយក្រោយមកសូត្រហ្វាទីហាហើយបន្តមកតកវៀតជាលើកទី2ហើយសាឡវ៉ាត់លើនប៊ីហើយក្រោយមកតកវៀតលើកទី3ហើយសុំទូអាឲ្យមួយយ៉ាត់បន្តមកតកវៀតលើកទី4ហើយឲ្យសាឡាមនិយាយថានេះជាស្កេសកាជាបញ្ហាងាយអញ្ចឹងវាមិនស័កសមទេដែលយើងគ្រប់គ្នាសត្វតែមានបងប្អូនសត្វតែមានឪពុកម្ដាយសត្វតែមានអ្នកជិតខាងសត្វតែមានអ្នកសុខភូមិដែលជួនកាលគេស្លាប់មុនយើងហើយយើងអត់ចេះសម្យ៉ាងមួយយ៉ាត់ឲ្យអញ្ចឹងអ្នកខ្លះគាត់ទៅពេលដែលមានសាច់ញាតិអ្នកសុខភូមិស្លាប់គាត់អឡោះអឡាយគាត់សោកស្ដាយប៉ុន្តែនៅពេលដែលហែទៅដល់មសិទ្ធដូចស្រាប់យើងក៏បានលើកមិញវិញពេលទៅដល់មសិទ្ធហើយគាត់មកអង្គុយនៅក្រៅពេលគេសម្យ៉ាងនិយាយថានេះជាស័កសមជាអ្នកស្រឡាញ់គ្នាអត់បើយើងពិតជាស្រឡាញ់គាត់ជួយគាត់ដល់ដំណាក់កាលចុងក្រោយអញ្ចឹងកន្លែងនឹងជាកន្លែងដែលយើងអាចជួយគាត់បានតាមរយៈឌូអារបស់យើងនៅក្នុងសាឡាតរបស់យើងឲ្យគាត់នឹងជាការអល់ឡោះសូឡាទទួលយកដូអារបស់យើងពួកយើងដូអារដែលអ៊ីខ្លាសពួកយើងមានតំណាក់តំណងនឹងគាត់យើងពិតជាចង់ជួយគាត់ដែលអ៊ីខ្លាសអាចអល់ឡោះសូឡាទទួលយកដូអាររបស់យើងអញ្ចឹងមិនគួរបណ្ដោយខ្លួនរហូតដល់អ្នកខ្លះគាត់អត់ចេះសម្យ៉ាងមួយយ៉ាត់នឹងមកជីវិតរបស់គាត់គឺឃើញថាអាចថ្ងៃនេះអត់ចេះបណ្ដៃឆ្នាំក្រោយខែក្រោយឆ្នាំក្រោយនៅតែអត់ចេះទៀតមានន័យថាយើងអត់ចេះទុកដាក់កន្លែងអញ្ចឹង
ចឹងយើងត្រូវយកចិត្តទុកដាក់ឡើងវិញនេះជា Fardhu Kifayah ដែលយើងចាំបាច់ត្រូវតែពេញជាមួយគ្នាជាមិនផុតទេយើងបងប្អូនយើងអ្នកជិតខាងយើងគឺយើងឃើញថានៅពេលដែលយើងចេះទីមួយយើងខ្លួនឯងអ្នកទទួលផលទៅពេលដែលយើងសម្យ៉ាងយើងបានប៉ះឡាពីអាឡោះសូឡាហើយទីពីរយើងអាចជួយអ្នកដែលយើងស្រឡាញ់ដែលជាសាច់ញាតិដែលជាអ្នកជិតខាងដែលជាអ្នកដែលយើងស្គាល់ហ្នឹងតាមរយៈដូអារបស់យើងនៅក្នុងសម្យ៉ាងរបស់យើងឲ្យគាត់ Wassallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in Alhamdulillah នឹងសូមគោរពថ្លែងអំណរគុណចំពោះអាចារ្យ Musa bin Ahmad ដែលបានចូលរួមចែករំលែកនៅចំណេះដឹងនៃច្បាប់របស់សាសនាឥស្លាមរបស់យើងទាក់ទងនឹងការសាឡាត់ឲ្យស័ក្តិសមខ្ញុំសូមបន្ថែមតែបន្តិចទេដោយសារតែពេលវេលាយើងដល់ហើយអញ្ចឹងខ្ញុំគាត់តែបញ្ជាក់សកត់បន្ថែមថាការដែលយើងធ្វើប្រហែសមិនព្រមរៀនការសាឡាត់ឲ្យស័ក្តិសមនេះវាជាការខាតបង់ផលបុណ្យច្រើនមែនទែនប្រសិនបើយើងពិនិត្យមើលទៅហើយយើងវាថាវាជាយើងធ្វើឲ្យបាត់ឱកាសដែលយើងអាចជួយសាច់ញាតិជួយបងប្អូនជួយមិត្តភក្តិយើងដែលគិតថាវាជាពេលវេលាចុងក្រោយហើយសម្រាប់ទំនាក់ទំនងរបស់យើងជាមួយនឹងគាត់នៅក្នុងលោកីនេះអញ្ចឹងយើងមិនគួរបង្ហាញនូវការសោកស្ដាយត្រឹមតែការសម្រក់ទឹកភ្នែកការយំសោកស្ដាយការរំលឹកពីអនុស្សាវរីយ៍ផ្សេងៗនៅពេលដែលគាត់ស្លាប់ឬប្រាប់មិត្តភក្តិដែលមកចូលរួមនោះទេអញ្ចឹងជាការគាត់ប្រសើរយើងគួរតែព្យាយាមធ្វើយ៉ាងណាបូសួងទូអាឲ្យពួកគាត់ហើយអ្នកដែលស្លាប់នោះហើយជាពិសេសយើងត្រូវសាឡាត់ឬក៏សម្យ៉ាងឲ្យសាកសពនេះវាជារឿងមួយល្អមែនទែនដែលយើងត្រូវយកចិត្តទុកដាក់ទាំងអស់គ្នាហើយដោយសារតែពេលវេលានេះដល់ទីបញ្ចប់លើសបន្តិចហើយមុននឹងបញ្ចប់ក៏សូមមកអោបសូមខន្តីអភ័យទោសពីសំណាក់បងប្អូនដែលកំពុងតែតាមទស្សនាផងដែរដោយមានបញ្ហារអរអួលបន្តិចបន្តួចដូចជាបាត់រូបភាពអត់ដំណើរការក៏ប៉ុន្តែអល់ហាំឌុលឡាក្រោយមកយើងក៏បានកែកុនឡើងវិញហើយក៏សូមបញ្ជាក់ឡើងវិញផងដែរថានេះវាជាវេទិកាដែលចូលរួមចែករំលែកច្បាប់ទាក់ទងនឹងសាសនាឥស្លាមរបស់យើងមិនមែនជាការដាក់កំណត់ឬក៏ជាការកំណត់ច្បាប់អ៊ីស្លាមថាត្រូវតែអនុវត្តតាមដោយចាំបាច់មិនមែនទេតាមពិតពួកយើងមិនមានសិទ្ធិបែបនេះទេតែនេះវាជាការចូលរួមចែករំលែកនៃច្បាប់របស់សាសនាឥស្លាមសង្ឃឹមថាបងប្អូនយកទៅស្វែងយល់បន្ថែមយកទៅធ្វើការពិចារណាតើអ្វីដែលពួកយើងបានលើកឡើងនេះវាសមស្របដល់កម្រិតណានៅក្នុងច្បាប់នៃសាសនាឥស្លាមហើយប្រសិនបើមានចំណុចខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសហើយសង្ឃឹមថាយើងនឹងជួបគ្នានៅពេលក្រោយទៀតហើយមុននឹងបញ្ចប់ក៏សូមរំលឹកសម្រាប់ខ្លួនឯងយើងទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាយើងចូលរួមក្នុងការទប់ស្កាត់នៅជំងឺដែលកំពុងតែរីករាលដាលនេះយើងឃើញថាស្រុកយើងឥឡូវនេះប្រទេសយើងក៏ដូចជាមានកម្រិតនៃអ្នកឆ្លងកើនឡើងទៀតហើយអញ្ចឹងវាជាផលលំបាកមួយដែលយើងសូមទូអាសូមបួងសួងពីអល់ឡោះជាម្ចាស់ឲ្យឆាប់បញ្ចប់នៅជំងឺនេះចេញពីប្រទេសកម្ពុជាយើងក៏ដូចជាពិភពលោកទាំងមូលផងដែរតែទន្ទឹមនឹងនោះក៏យើងត្រូវធ្វើការសហការចូលរួមគ្នាដើម្បីការពារជំងឺនេះផងដែរអញ្ចឹងមកដល់ពេលនេះក៏សូមខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះសាស្ត្រទាំងពីរហើយក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានស្ដាប់និងទស្សនាកម្មវិធីបកស្រាយច្បាប់អ៊ីស្លាមរបស់យើងនៅពេលនេះហើយយើងសង្ឃឹមថាយើងនឹងជួបគ្នានៅពេលឱកាសក្រោយទៀតអ៊ីនសាអល់ឡោះសុបហានកុលឡោហ៊ុមម៉ាបិហាំឌីកអាស្ហាដអាឡាអ៊ីឡាហ៍អ៊ីឡាអន្តអស្តាហ្វូរូកាវ៉ាអ៊ូទូប៊ូអ៊ីឡៃ